ជម្រាបសួរប្រិយមិត្តនៅក្នុង Facebook ទាំងអស់ជាទីគោរពស្វាគមន៍ក៏វិលមកជួបគ្នាជាថ្មីនៅក្នុងកម្មវិធីផ្សាយផ្ទាល់របស់ខ្ញុំនាម៉ោង9យប់ម៉ោងនៅក្នុងប្រទេសកម្ពុជាស្វាគមន៍ប្រិយមិត្តស្រីមុំកោះសុទិននីសេងភេងអ៊ុំសំណាងរិទ្ធរស់សុខាន់ហ៊ីងសុខសុខសែនឋានៈជីវាមិត្តភូមិខ្ញុំមួយមេងហួតកឹកនឹងប្រិយមិត្តជាច្រើនរូបដែលកំពុងតាមដានទស្សនាកម្មវិធីផ្សាយផ្ទាល់របស់ខ្ញុំនៅចុងសប្តាហ៍ថ្ងៃអាទិត្យនេះនៅម៉ោង9យប់ជាង10នាទីសំពួននឹងខំធឿនខ្ញុំសូមបង្ហាញនៅរបៀបប្រតិបត្តិតាមប្រពៃណីទី1គឺការបង្ហាញប្រធានបទឈាមសុខានទី2បកស្រាយប្រធានបទទី3សំណួរចម្លើយផ្សេងផ្សេងត្រាក់ហ៊ុនប្រធានបទថ្ងៃនេះមាន2កដៅមុននឹងឈានចូលទៅដល់ការបង្ហាញនៅប្រធានបទទាំងពីរនេះប្រិយមិត្ត share វីដេអូនេះទៅកាន់ប្រិយមិត្តដែលទៀតកែមនីពេញទូរទស្សន៍សូនតារាទៅដល់ទីណាការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីនោះការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីណាការយល់ដឹងទៅដល់ទីនោះការយល់ដឹងទៅដល់ទីណាហ៊ុនសែនចប់ទៅដល់ទីនោះស្ដាប់សូនតារាកើនបញ្ញាផ្លេកទឹកជីលីស្ដាប់ហ៊ុនម៉ាណែតអត់ទឹកដល់មែនទេស្ដាប់ហ៊ុនសែនកើតរុកចិត្តទូរទស្សន៍សូនតារាស្រាប់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់គំនិតប្រធានបទទី1គឺជាប្រធានបទយុទ្ធសាស្ត្រនយោបាយដែលខ្ញុំនឹងធ្វើជាមេរៀនមួយដែលខ្ញុំដាក់ចំណងជើងថាកុំរុះរើផ្ទះពេលខ្យល់កំពុងតែខ្ជុះអានេះគឺជាទស្សនីយវិទ្យាសាស្ត្រមេរៀនសម្រាប់មេដឹកនាំនយោបាយនៅក្នុងស្រុកខ្ញុំបាននិយាយក្រៅស្រុកព្រោះក្រៅសមរភូមិរុស្សភ័ណ្ឌសវណ្ណីរួមប្រធានបទទី1នេះគេខ្ញុំនឹងលើកយកទស្សនីយវិទ្យាសាស្ត្រមួយចំនួនណាដែលពាក់ព័ន្ធទៅនឹងស្ថានភាពពិភពលោកព្រមទាំងជាពិសេសគឺស្ថានភាពនៅក្នុងប្រទេសកម្ពុជាប្រធានបទទី2ណាយោងតាមឆាន់ឆានីហ៊ុនសែនបែបសន្តិសុខម៉ោងស្មោះនឹងចេះតែមានតអ្នកខុសណាម៉ាក់សៀងសួរឲ្យសំរាំងស៊ី20លានដុល្លារដើម្បីសំរាំងសំសំរាំងស៊ីរស្មីសេងឲ្យឈប់ជួយជាតិបាត់ដំបងស្រុកកំណើតខ្ញុំប្រិយមិត្ត share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សូនតារាស្រាក់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់គំនិតថ្ងៃនេះមានគ្រឿងខ្លាំង3ទី1ខ្ញុំឧស្សាហ៍និយាយខ្ញុំអាចនិយាយរាល់ពេលក៏បានដែរសុខខែមរាខូនរឿងទំព័រ Facebook របស់ខ្ញុំដែលមានបងប្អូនយើងមួយចំនួនក៏ថាលោកគ្រូពេលដែលខ្ញុំ shareទំព័រ Facebook របស់លោកគ្រូហើយគីមអាមុំស្រាប់តែគេប្រមានមានច្រើនប្រភេទខុសៗគ្នាអ្នកខ្លះ share មិនបានអ្នកខ្លះចូលមើលមិនបានអ្នកខ្លះ share បានអ្នកខ្លះ share ហើយគេប្រមានខ្លះប្រមាន24ម៉ោង73ម៉ោង48ម៉ោងមកទឹកអញ្ចឹងទៅប៉ុន្តែដឹងតែគេប្រមានមិនអញ្ចឹងខ្ញុំប្រឆ្លើយសំដៅបងអូនថាអីអង្គរៀនខ្មែរខ្ញុំអត់អីទេលោកគ្រូអាបើអីទាំងអស់គ្នាមើលលែងឃើញសូនបាត់ហើយឃើញតែសូនតារានិយាយដាក់កញ្ចក់បាត់ហើយពាក្យថាបង្កផលលំបាកប៉ារ៉ាស៊ីតមានន័យថាវាមានគ្រប់ជំពូកវាមានអ្នកអីមានអ្នកមិនអីវាមានអ្នកចូលមើលបានមានអ្នកចូលមើលមិនបានមានអ្នកលោតនៅក្នុង notification មានអ្នកមិនលោតនៅក្នុង notification វាមានអ្នក share បានវាមានអ្នក share មិនបានវាមានអ្នកដែល share ទៅគេប្រមានទីចន្ទរារាមវាមានអ្នក share ទៅអត់អីជារឿងធម្មតាទេឥឡូវខ្ញុំជួបថ្មីទៀតណាបើ share ទូរទស្សន៍សូនតារាទៅគេប្រមាន Facebook ហ៎មានន័យថាទូរទស្សន៍សូនតារាមានឥទ្ធិពលបន្លាចពួកជនផ្ដាច់ការឲ្យខ្លាចរិះអាចរិះនោមរហូតគេបង្កើតទីហ៊ានខ្មោចព័ត៌មានវិទ្យាភិរមអ៊ុំនៅក្នុងបណ្ដាញអ៊ីនធឺណិតដើម្បីធ្វើជាកងទ័ពរៀបរៀងណាទូរទស្សន៍សូនតារាយើងមិនត្រូវកើតទុកទេត្រូវមានមោទនភាពទោះបីជា share ទូរទស្សន៍សូនតារានឹង
វាត្រូវបាន Facebook វាប្រមានក៏ដោយយើងត្រូវតែមានមោទនភាពវាណាយើងត្រូវតែ share ហើយ share ទៀតលក្ខមេត្រីកុំចុះចាញ់ឲ្យសោះទូរទស្សន៍តារាមានប្រយោជន៍ណាស់ដូចដែលខ្ញុំលើកឡើងហើយនៅលើពិភពលោកនេះប្រទេសដែលកាន់របបផ្ដាច់ការគឺខ្លាចព័ត៌មានណាស់ហើយប្រទេសដែលកាន់លទ្ធិប្រជាធិបតេយ្យគេនិយមព័ត៌មានណាស់អញ្ចឹងហើយបានជានៅក្នុងប្រទេសកូរ៉េនៅក្នុងអីហ្នឹងគឺគេសម្លាប់គេបំបិតអ្នកសារព័ត៌មានគេទុកតែអ្នកសារព័ត៌មានណាដែលថាតាមគេតែប៉ុណ្ណោះសង្ឃាចុងទូរទស្សន៍សូមតារាមួយប្រុងសុភាពិចារណាមើលអត់មានចំណាយលុយរាប់លានដុល្លារដូចទូរទស្សន៍គណៈបកប្រជាជន50 60ប៉ុស្តិ៍ទេប៉ុន្តែអាចទទួលបានការគាំទ្រពីខ្មែរជុំវិញពិភពលោករឿងអីដែលពួកផ្ដាច់ការមិនញញើតដេករៀបនោមទាំងយកទាំងថ្ងៃទីចន្ទរារាមាប្រិយជំនិត Share video នេះទៅកាន់ប្រិយជំនិតដីទៀតទូរទស្សន៍សូមតារាស្រាក់ខោជន់ផ្ដាច់ការពូសវណ្ណាផ្លាស់ប្ដូរផ្នត់គណិតអញ្ចឹងកុំខ្វល់ Share Facebook មិនទៅធ្វើអីទេបានទេធំទីទេគ្រាន់តែរំខានតែប៉ុណ្ណោះគ្រឿងខ្វែងទី2ខ្ញុំភ្ញាក់ផ្អើលមែនតើអ៊ីវ៉ុនហុងឃើញវីដេអូមួយដែលនិយាយអំពីខឹងដោយបណ្ឌិតនៃសភាចារមរុថាខំមួយវិនាទីគឺធ្វើឲ្យយើងខាតអាយុអស់10នាទីឬក៏ឆាប់ឲ្យមនុស្សនឹងឈួតម៉ោម៉ៅគ្រីស្ទីអាម៉េចបានជាខ្ញុំភ្ញាក់ខ្ញុំមានចិត្តត្រេកអរដែលបានដំណឹងពីនេះអ្នកគ្រូក្លោទីតាអ្នកគ្រូក្លោទីតាគាត់ជាគ្រូរបស់ខ្ញុំខ្ញុំថ្ងៃមុននោះខ្ញុំបានណែនិយាយក្នុង Facebook នឹងសួរបងប្អូនព្រោះខ្ញុំធ្លាប់លើកទិសដីរបស់គាត់នឹងខ្ញុំសួរតើឥឡូវគាត់ទៅដល់ណាហើយរំដួលណែនព្រោះបើគិតទៅគាត់ដូចជាប៉ែកជាងហើយបងប្អូនពោះកាលគាត់នៅបំរៀនខ្ញុំនៅអាយុគាត់ដូច6 7 7ហើយណាគាត់បងប្រុសសែនទៅទៀតអាយុគាត់ដូចក្បែរ7ហើយមិនដឹងជាឥឡូវនឹងស្រាប់តែប្រហែលថ្ងៃនេះឃើញគេចែកវីដេអូគាត់វីដេអូអ្នកគ្រូក្លោទីតាខ្ញុំសบายចិត្តទេសบายចិត្តថាឃើញគាត់នៅមានសុខភាពល្អមែនទេធម្មតាគាត់ជាគ្រូទស្សនវិជ្ជាជំនាញខាងព្រះពុទ្ធសាសនាសុខនេះអញ្ចឹងនៅក្នុងចំណុចមួយដែលខ្ញុំលើកចូលមកធ្វើគ្រឿងខ្លាយនេះគាត់នឹងចង់បង្ហាញអំពីរឿងដែលខ្ញុំនិយាយមកណាបងប្អូនកន្លងមកហ្នឹងគឺជាវិទ្យាសាស្ត្រដែលខ្ញុំនិយាយថាមនុស្សយើងដូចសម្ដេចដាច់ជូចំប៉ាចំប៉ៃមួយថ្ងៃមួយថ្ងៃគាត់អង្គុយមូម៉ៅក្តៅក្រហាយណាខំធឿនអញ្ចឹងបងប្អូនមើលមុខគាត់អត់ស្រស់អត់មានអីចម្លែកទេណាសូមតារានិយាយនេះគឺវិជ្ជាសាស្ត្រវិជ្ជាសាស្ត្រមានតែធម្មជាតិរបស់ចិត្តហ្នឹងបងណាដែលខ្ញុំថាសម្ដេចបងប្អូនមើលមុខគាត់មើលមុខគាត់គឺមុខចောင်းកំហឹងណាហើយគាត់លែងប្រក្រតីណាអ្នកណាថាហ៊ុនសែនជាមនុស្សប្រក្រតីណាលែងប្រក្រតីណាបងកម្ពុជាគាត់តែថាសង្គមនឹងវានឹងជាយ៉ាងម៉េចបើគាត់អ្នកកាន់កភ្លើងគាត់អ្នកកាន់តឡាការគាត់អ្នកកាន់ទាំងអស់មែនទេមិននិយាយថាគាត់អ្នកកាន់អំណាចទាំងអស់នៅលើគាត់ចែកនេះអញ្ចឹងវាអត់មានណាទៅអាចទៅធានថាឲ្យគាត់ទេតាមពិតសម្ដេចក៏រោគចិត្តដែរព្រោះណាបងប្អូននៅសូនទូសូនរ៉ាញ់និយាយខ្ញុំសំអាងទៅលើអីលើចង់តាសំអាងទៅលើហ៊ុនសែនជាមនុស្សដែលមោម៉ៅក្តៅក្រហាយជួនកាលមិនជួបគាត់គេលក់ទេមែនបងប្អូនមើលមុខគាត់ឯមុខសំរងស៊ីគាត់ប្អូនសំរងស៊ីតែមុខគាត់អាក្រក់អណាដោយសារអីដោយសារគាត់មានកំហឹងច្រើនពេកម៉ៃណាហ្វូបៃណៃហ្វូឆော့អញ្ចឹងបានជាខ្ញុំនឹកឃើញរឿងហ្នឹងគឺប៉ិតហើយណាគឺជាសច្ចធម៌បងប្អូនមនុស្សយើងដែលមានកំហឹងយូរៗទៅឡប់សតិដុតខួរក្បាលអញ្ចឹងត្រូវធ្វើម៉េចបងប្អូនណាដែលជាកូនសិស្សសូនតាត្រូវរៀនរងាប់អារម្មណ៍ត្រូវរៀនយកសេចក្តីស្ងប់មកដាក់ក្នុងខ្លួនមែនទេយើងខឹងក៏មួយថ្ងៃមិនខឹងក៏មួយថ្ងៃបងប្អូនជីវិតមនុស្សយើងណាយើងមោម៉ៅក្តៅក្រហាយក៏មួយថ្ងៃណាយើងសប្បាយក៏មួយថ្ងៃបំណាច់តែមួយថ្ងៃដូចគ្នាកុំចំណាយពេលវេលា24ម៉ោងទៅចងកំហឹងអីចំណាយពេល24ម៉ោងហ្នឹងរីករាយណាស្ងប់ណាយើងខាតទៅណាបើយើងខឹងនៅមួយថ្ងៃមកស្រៀមស្រួយយើងអត់មានចំណេញពេលទេមួយថ្ងៃទៅបាត់ហើយគ
គេរយៈពេលមួយថ្ងៃហ្នឹងណាគេគេហៅចំណាយពេលវេលា spend time ភាសាអង់គ្លេសណាភាសាបារាំងប៉ាសេដូចតាំងណាគឺយ៉ាងរីករាយឲ្យយើងចំណាយពេលវេលាណែចងកំហឹងដូចហ៊ុនសែនគាត់ចំណាយពេលវេលាចងកំហឹងកំនុំកុំគួនអញ្ចឹងបានជាមុខគាត់អាក្រក់ជាងលោកប្រធានសំរេចស៊ីបានជាសម្ដីគាត់វាអាក្រក់ជាងណាបងណាបានជាគាត់នឹងចាស់ហើយគាត់ដើរអត់ត្រង់ខ្លួនណាអានឹងគឺនៅក្នុងទស្សនៈវិជ្ជាសូក្រាតគាត់និយាយថា wise hands doer reptilian wise hands doer មានន័យថា wise នឹងគឺអំពើអាក្រក់គឺវាយប្រហារអ្នកធ្វើអំពើអាក្រក់មានន័យថាបើហ៊ុនសែនគាត់គិតអាក្រក់គឺអំពើអាក្រក់នៅក្នុងគំនិតគាត់នឹងវាយហ៊ុនសែនណាវាយឲ្យគាត់ឡើងតក់មើលទៅមុខឡើងកាច់ចាស់បងប្អូនគាត់ដូចជាបានកាមេរ៉ាយោងទេណាបើអត់មានកាមេរ៉ាយោងផងគឺមិនដឹងជាប្រអាមិចទៅអ្នកដែលទៅចិត្តគាត់នឹងឃើញនឹងយ៉ាងម៉េចឲ្យខ្ញុំមិនពុកមិនហ៊ានស្រមៃទេកូនសរនកំពុងចាំអញ្ចឹងបានជាមិនអីទេយ៉ាងណាក៏ដោយខ្ញុំគ្រាន់តែខ្ញុំអត់មានពាក់ព័ន្ធចង់យកទស្សនីគាត់មកទេខ្ញុំគ្រាន់តែចង់និយាយថាអ្វីដែលសូនតារានិយាយគឺសេចក្ដីធម៌តែប៉ុណ្ណោះហើយខ្ញុំអរគុណបងប្អូនយើងដែលបាន share វីដេអូពីមុនខ្ញុំសួរព្រោះសុំទោសមិនថាអីទេព្រោះគ្រូគ្រូអាយុច្រើនច្រើនដូចបាត់ទៅហើយបងប្អូនណាដែលនៃលោកដូចគ្រូខ្ញុំបណ្ឌិតឆយយាហានគាត់ស្លាប់ហើយណាអញ្ចឹងបានជាបាត់អ្នកគ្រូឃ្លោកពីដាឈឹងបណ្ឌិតនិយាយទៅវិញណាស្រាប់តែថ្ងៃមុននេះបាទគ្រីសសេងបើជា2 3ថ្ងៃនេះឃើញគេ share វីដេអូគាត់និយាយអំពីនៃល្អទេគាត់និយាយអំពីក្រមសីលធម៌និងទស្សនវិជ្ជាខ្មែរណាណាអញ្ចឹងខ្ញុំសូមត្រេកអរនិងសូមសម្ដែងនៅសេចក្តីសោមនស្សរីករាយចំពោះអ្នកគ្រូដែលមានសុខភាពល្អបាទណាគ្រឿងខ្លែងទី3ប្រិយចំណិត share វីដេអូនេះទៅកាន់ប្រិយចំណិតដទៃទៀតឈុំគីមេងទូរទស្សន៍សូនតារាស្រាត់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់កំណត់ទឹកភ្លៀងព័ត៌មានសិទ្ធិប្រតិបត្តិសំខាន់សំខាន់ដែលគ្រឿងខ្លែងសំខាន់សំខាន់ក្តៅនិងពិធីបួងសួងគ្រឿងខ្លែងនេះសារីរាវីជាការឆ្លើយតបទៅនឹងសំណូមពរបងប្អូនជាច្រើននឹងជាការឆ្លើយនៅពាក្យខ្មែរសំខាន់សំខាន់បកស្រាយឲ្យច្បាស់នៅទស្សនវិជ្ជារបស់ខ្មែរព្រោះថ្ងៃនេះខ្ញុំនិយាយនៃទស្សនវិជ្ជារបស់ខ្មែរដែលឆ្លងពីអ្នកគ្រូគ្រូទីដាខ្មែរយើងពីបរមបរាណមកនៅពេលណាដែលមានភាពរាំងស្ងួតគឺតែងនៅតំបន់ខ្លះធ្វើពិធីសុំទឹកភ្លៀងដូចជាពិធីហែអារក្សពិធីស្រង់ព្រះទៅតាមជំនឿផ្សេងៗគ្នាពិធីហែអារក្សឬក៏ពិធីហែអ្នកតាដូចជាមានអ្នកខ្លះគេគូមុខគេគូមាត់គេរាំមែននេះក្នុងភូមិគេហែអាហើយគេយកអានឹងទៅដាក់នៅចុងភូមិកន្លែងអ្នកតាណាមួយដើម្បីហែងចន្ទាសុំទឹកភ្លៀងពិធីខ្លះទៀតជាពិធីបួងសួងបួងសួងដូចជាណេះគេនិមន្តលោកសូត្រមន្តឬក៏អាចារ្យទៅកន្លែងស័ក្តិសិទ្ធិណាមួយដែលនៅក្នុងព្រហ្មញ្ញសាសនាគេអាចទៅប្រាសាទកូនខ្មែរពិតឬក៏គេទៅកន្លែងនៃរូបសំណាក់ព្រះវិស្ណុព្រះឥសូរណេះឬក៏ព្រះនរាយណ៍ព្រះគីណេះអីចឹងទៅហើយគេធ្វើពិធីបួងសួងខ្លះទៀតគេស្រង់ព្រះស្រង់ព្រះដូចជាគេយកពុទ្ធរូបណេះជាបដិមាបដិមាមួយហើយនេះមួយចឹងទៅសែងពីវត្តមានពេលខ្លះគេយកណែធម្មតានៅក្នុងវិហារមានបដិមាជាច្រើនបដិមាព្រះពុទ្ធធំសែងមិនរួចទេគេយកជានិមិត្តបដិមាព្រះពុទ្ធតូចពីវត្តណាមួយដែលអាចសែងរួចទៅប្រជាជនគេយកទៅសែងទៅហើយគេយកទៅស្រង់ទឹកស្រះទៅស្រង់ទឹកស្រះនៅក្នុងនៃវត្តឬក៏មាននៅតំបន់ខ្លះគឺគេយកទៅស្រង់ទឹកនៅទឹកទន្លេឬក៏ទឹកនៅស្ទឹងទឹកស្ទឹងវារីងតែវាស្ងួតទេនៅលំងតែมันអាចយកទឹកហ្នឹងមកប្រើការបានទឹកវានៅបាតណាហ្នឹងអាហ្នឹងគេហៅថាស្រង់ព្រះដើម្បីសុំទឹកភ្លៀងអ
នេះខ្ញុំចង់និយាយពីនឹងព្រោះប្រហែលថ្ងៃនេះមានឃើញប្រទេសកម្ពុជាក្តៅហើយគេនិយាយអំពីការស្រង់ព្រះនិងសក្តាផ្សាំងវុតនិយាយអំពីមិនជឿគុំប្រមាថថ្ងៃនេះខ្ញុំចង់បដិលអត្តន័យច្បាស់លាស់មួយរឿងមិនជឿគុំប្រមាថប្រមាថបាបណាស់បងប្អូនប្រមាថមានន័យថាមើលងាយប្រមាថមួយទៀតមានន័យថាឆ្វេះប្រហែសពីប្រមាថមានពីរមើលងាយនិងឆ្វេះប្រហែសឥឡូវនេះខ្ញុំអត់និយាយអំពីឆ្វេះប្រហែសទេមនុស្សគុំប្រមាថមានន័យថាគុំឆ្វេះប្រហែសត្រូវមានសតិប្រុងប្រយ័ត្នជានិច្ចរឿងគប់ក៏ដោយកន្ទុយបរិយមួយអាចដុតប្រៃមួយណេះទូទាំងប្រទេសបានអានឹងបើនិយាយក្នុងរឿងទិសស្រីពុទ្ធសាសនាណាសុធីគុំប្រមាថមានន័យថាបើយើងមិនជឿក៏ហីទៅកុំមើលងាយប៉ុន្តែនៃខ្មែរល្អទេខ្ញុំបែងចែកពីរច្បាស់នៅក្នុងគ្រឿងខ្លែងតូចនេះទី1ពិធីបោកប្រាស់ដើម្បីយកលុយចូលបងប្អូនកុំជឿពិធីបោកប្រាស់ដើម្បីយកលុយណាដើម្បីរៃបច្ច័យខ្លាយទៅជាអ្នកមានឧទាហរណ៍ដូចជាបារមីដូចជាអ្នកមានបលឹងចូលដូចជាបារមីនេះបារមីនេះតោអីចឹងទៅដូចជានាងពង្ហីងចូលអីចឹងទៅហើយអាបារមីចូលហ្នឹងគឺធ្វើឡើងដើម្បីលក់សំភារៈលក់យន់ម្នាក់ឲ្យមនុស្សនឹងទៅទាយឲ្យមនុស្សនឹងទៅចាទៅផ្លុំដើម្បីផលប្រយោជន៍អានឹងយើងប្រមាថបានទស្សនៈសោតរាមុសោតរាទស្សនៈវិជ្ជាពេលនេះខ្ញុំនឹកឃើញដល់អ្នកគ្រូខ្ញុំរីករាយណាស់ដែលបានឃើញគាត់នៅសុខភាពល្អបាទអ្នកគ្រូគ្រប់ទីដាគាត់និយាយរឿងណែខឹងមួយវិនាទីខាតអាយុ10នាទីត្រូវមិនត្រូវអានឹងត្រូវចិត្តវិជ្ជាវិធីអ្នកបើកបបពួកអានឹងវាមិនមែនជាជំនឿមិនមែនជាប្រពៃណីមិនមែនជាវប្បធម៌ទេគឺជាមុខរបររកស៊ីបោកប្រាស់អត់មានអ្នកណាមានវេទមន្តអីលឹះអ្នកណាទេបើអ្នកនឹងយកបារមីទៅរកស៊ីអានឹងគឺយើងអាចប្រមាថបានរកសម័យមែនទេសេងវិធីបើកបោកគឺបោកប្រាស់អ្វីដែលយើងមិនអាចមិនត្រូវប្រមាថហើយយើងជួយអបអរសាទរបើបានក៏បានទៅបើមិនបានក៏អត់ទៅដូចជាពិធីបុរាណខ្មែរពិធីសុំទឹកភ្លៀងអត់មានជ្រលួយណាពិធីហែអ្នកតាឬក៏ពិធីហែអ្នកអរិយដើម្បីសុំទឹកភ្លៀងពិធីស្រង់ព្រះសែងព្រះយកទៅស្រង់នៅក្នុងស្រះនៅក្នុងស្ទឹងនៅក្នុងទន្លេមិនមែនជាអាជីវកម្មទេបាទនេះពិធីនិមន្តលោកទៅសូត្រមន្តបួងសួងណានៅប្រាសាទអង្គរវត្តឬក៏នៅប្រាសាទនានាឬក៏នៅមុខនៃព្រះវិស្ណុអាទាំងអស់ហ្នឹងណាគេហៅថាពិធីដែលយើងជឿក៏ស្រេចតែយើងទៅយើងមិនជឿយើងគង់ទៅថាអីគេបើទីហោថាខ្មែរយើងនៅប្រាសាទអង្គរវត្តអ្នកសេមរៀតគេធ្វើពិធីបួងសួងសុំទឹកភ្លៀងអានោះមានអាជីវកម្មឯណាប្រជាជនទាំងអស់ទៅបួងសួងគឺគោលបំណងសុំប្រយោជន៍មកឲ្យខ្មែរឬក៏សុំប្រយោជន៍មកឲ្យប្រជាជននៅក្នុងភូមិនៅក្នុងខេត្តដើម្បីចិញ្ចឹមជីវិតប្រកបមុខរបររកស៊ីអញ្ចឹងបើឃើញបើយើងឃើញគេមានពិធីបច្ចន់អរិយសំណាងរិទ្ធបើយើងឃើញគេឃើញមានពិធីបច្ចន់អរិយឃើញមានពិធីហែអ្នកតាឃើញមានពិធីបួងសួងបួងសួងឃើញមានពិធីស្រង់ព្រះដើម្បីសុំទឹកភ្លៀងដើម្បីសុំសេចក្តីសុខដើម្បីឲ្យជាពីរោគដើម្បីឲ្យជាពីជំងឺអានឹងយើងត្រូវមោទនភាពយើងមិនជឿក៏បានដែរប៉ុន្តែយើងកុំទៅជេរបចោអាគេដែលធ្វើនឹងអានឹងហើយដែលគ្រឹះស្ដីសូន្យតារាចង់និយាយពិតប្រាកដណាចំណារឡាំអាមិនជឿកុំប្រមាថគឺនៅតែអ្នកនៃខ្មែរពិតប្រាកដមិនមែនយកពាក្យអាកុំមិនជឿកុំប្រមាថដើម្បីទៅបោកប្រាស់រកស៊ីទេអាយើងដើរយកបារមីបោកប្រាស់ទៅរកស៊ីទៅលុយដាក់ខាងជាមដូចគំវិសនាថានឹងទៅលុយដាក់ខ្លាយទៅជាអ្នកមានយកលុយនៅបច្ច័យអាអ្នកជឿនឹងហើយដល់ទៅពេលគេថាទៅយកអានឹងទៅបិទបាំងថាកុំជឿមិនបាត់ពួកអានឹងបច្ចោចសម្រាប់មនុស្សបកគលឯណាហើយមិនត្រឹមតែយើងមិនប្រមាទេអាពិធីទាំងអស់នឹងខ្ញុំលើកទៅចាក់ឲ្យធ្វើដើម្បីឲ្យទៅជាអតកសញ្ញាជាតិឬក៏ដើម្បីឲ្យរក្សាអតកសញ្ញាវប្បធម៌ខ្មែរបងប្អូនមានពិធីខ្លះយើងត្រូវធ្វើរាល់ឆ្នាំ
ឧទាហរណ៍ថានៅទីក្រុងខ្ញុំនៅប្រទេសបារាំងមានបុណ្យភ្លើងបុណ្យភ្លើងស្ទឹកពាក់ព័ន្ធជាមួយជំនឿបិសាចណាបងប្អូនពីដើមមានបិសាចមានជំងឺរៀបត្បាតនេះទៅចឹងបានគេធ្វើបុណ្យភ្លើងគេសួរថាមនុស្សជឿទេថាអាភ្លើងអីនឹងធ្វើបុណ្យទៅនាំឲ្យបិសាចនាំឲ្យមានរោគទៀតទេវាមិនមែនទេប៉ុន្តែអានេះវាคล้ายជីវបដ្ឋធម៌បើនេះវាคล้ายជីវបដ្ឋធម៌ខ្មែរយើងណាបងប្អូនខ្ញុំស្នើឲ្យបងប្អូនកុំជេរកុំប្រមាថបងប្អូនជេរប្រមាថខុសណានៅពិធីរបស់ខ្មែរដូចជាពិធីស្រង់ព្រះត្រូវចូលរួមជាលើកតម្កើងហ្នឹងណាមែនទេបព្វធម៌របស់យើងជាអតសញ្ញាណមួយទោះបីយើងមិនជឿក៏ដោយវានឹងคล้ายទៅជាអតសញ្ញាណជាតិរបស់ខ្មែរដូចពិធីក្រុងពាលីពិធីក្រុងពាលីយើងជឿក៏ដោយមិនជឿក៏ដោយសំផ្ទះខ្មែរត្រូវតែធ្វើមិនយ៉ាងមិនធ្វើក៏បានដែរមែនទេប៉ុន្តែធ្វើអត់អីទេពិធីក្រុងពាលីហ្នឹងបងប្អូនមានអ្នកខ្លះថាយើងធ្វើមិនបានមិនធ្វើបានប៉ុន្តែយើងគួរតែធ្វើជាអតសញ្ញាណមែនទេជាតសញ្ញាទេចឹងពិធីក្រុងពាលីពិធីហែអ្នកតាពិធីស្រង់ព្រះពិធីបួងសួងសុំសេចក្តីសុខពិធីបួងសួងសុំទឹកភ្លៀងពិធីនេះបច្ចន់អរិយអានឹងមានភ្លេងអរិយក៏ជាភ្លេងគួរតែដាក់ចូលបេតិកភណ្ឌពិភពលោកដែរព្រះអាទិត្យថ្មីនិងដានាបងប្អូនខ្មែរយើងភ្លេងអរិយមានភ្លេងជីកេភ្លេងអរិយអ្នកខ្លះអត់ដឹងភ្លេងអរិយឯណាយើងជឿក៏ដោយមិនជឿក៏ដោយអានេះខ្ញុំនិយាយចេះអាកន្លែងណាដែលពាក់ព័ន្ធជាមួយវប្បធម៌ខ្មែរអាកន្លែងណាដែលពាក់ព័ន្ធមួយអតសញ្ញាណខ្មែរអាច100ឆ្នាំ50ឆ្នាំទៅមុខទៀតពិភពលោកគេចាប់ផ្ដើមរលាយវប្បធម៌ពិភពលោកលែងសូវចាប់ផ្ដើមបងប្អូនវិទ្យាសាស្ត្ររឿងថ្មីណាវិទ្យាសាស្ត្ររឿងថ្មីពេលដែលវិទ្យាសាស្ត្រនឹងវាថ្មីមនុស្សចាប់ផ្ដើមស្រឡាញ់វិទ្យាសាស្ត្រនៅពេលដែលមនុស្សនឹងស្វែងពីវិទ្យាសាស្ត្រទៅមនុស្សនឹងចាប់ផ្ដើមស្រឡាញ់វប្បធម៌មនុស្សនឹងដើរជុំវិញពិភពលោកដោយសារតែចង់ឃើញវប្បធម៌ផ្លែកផ្សេងគ្នាមែននេះអញ្ចឹងបានតែខ្ញុំថាបើសិនជាក្រសួងវប្បធម៌អាចអភិរក្សនិងលើកតម្កើងអាពិធីនឹងបានមិនមែនពិធីទេអានេះអ្នកជឿក៏ជឿទៅអ្នកមិនជឿក៏ចាត់ទុកចូលរួមទៀតគេបួងសួងសុំទឹកភ្លៀងយើងកុំថាម៉ាឆ្កួតទេហើយឯងបើជឿទឹកភ្លៀងគេណាមកស្ដាប់ហើយបើនិយាយគេធ្វើអញ្ចឹងគេនេះហើយមែននេះឯងទៅហែកអ្នកតាអីសុំទឹកភ្លៀងស្អីឯងទៅយកព្រះស្រាប់ហើយយើងមិនជឿក៏អត់ទៅគាត់តែយើងជួយត្រេកអរជួយអរគេណាយើងបួងសួងតាមគេណាពួកនឹងពេលវាអត់ភ្លៀងមកយើងកុំស្រីកន្ទោសអើបើមានភ្លៀងមកក៏មានប្រជាពួកអានេះវាជាពិធីមួយក្នុងបំណងល្អបងប្អូនទោះបីជាអត់ទឹកភ្លៀងក៏អត់ស្ដាប់តាមការបួងសួងមែនប៉ុន្តែជាចេតនាល្អជាបំណងល្អមិនមែនបំណងបោកប្រាស់ទេអញ្ចឹងបានខ្ញុំនិយាយថាអាពាក្យថ្ងៃនេះណាមិនជឿកុំប្រមាថខ្ញុំចង់ឲ្យបងប្អូនបែងចែកទៅថាអាកន្លែងណាដែលពាក់ព័ន្ធជាមួយនឹងវប្បធម៌ដែលមិនបំរើឲ្យផលប្រយោជន៍បោកប្រាស់ដែលមិនបំរើផលប្រយោជន៍បោកប្រាស់កុំប្រមាថនេះជួយប្រេងអរបើឃើញបងប្អូនយើងស៊ីមរីបងប្អូនយើងរតនគិរីបងប្អូនយើងកំពង់សោមធ្វើពិធីហែដើម្បីអីគូមុខគូមាត់អីចឹងទៅដើម្បីសុំទឹកភ្លៀងក៏យើងដើរចិត្តយើងមិនជឿណាគាត់និយាយសរសើរគេទៅមានពេលខ្លះយើងប្រមាថយើងបាបយើងសរសើរគេសើចថាសរសើរគេហើយដែលគេអត់មានទឹកភ្លៀងអត់ធ្វើអីបានមិនមែនជាអ្នកអូតូនិយមមិនមែនតែអាចធ្វើបានគាត់តែបាញ់អង្គុយគិតបន់មេឃក៏វាជាចេតនាបន់មួយល្អដែរដើម្បីបានទឹកភ្លៀងបើបានក៏អត់ទៅយើងគាត់ឃើញយើងរត់ដៃអូសុំជួយឲ្យសេចក្តីបំណងរបស់អ្នកទាំងអស់នឹងបានសុខមកលោកយើងគាត់អញ្ចឹងណាយើងជូនពរគ្នាទៅណាអញ្ចឹងអាសុំទឹកភ្លៀងនេះអាសុំសេចក្តីសុខនេះអាបញ្ជាជំងឺបញ្ជាជំងឺយើងត្រូវតែទៅពេទ្យដាច់ខាតត្រូវតែទៅពេទ្យដាច់ខាតប៉ុន្តែបើគេមានពិធីណាសុំឲ្យជំងឺនិងកម្រិតត្បាតក៏មានអសន្តរោគអីអ្នកស្រុកអ្នកភូមិយើងឃើញយើងគ្រាន់តែអោជូនពរអ្នកភូមិទៅអានេះយើងកុំប្រមាថព្រោះអានឹងវាអត់មានចេតនាអាក្រក់មិនមែនដើម្បីផលប្រយោជន៍បោកប្រាស់ដោយការរកស៊ីណាយកខ្មោចចូលដើម្បីទៅរកស៊ីអីអានឹងអត់ទេបងប្អូនអញ្ចឹងបែងចែកឲ្យច្បាស់អាណាប្រមាថអាណាកុំប្រមាថមនុស្សបោកប្រាស់រឿងអីប្រមាថមិនបានមិនត្រូវតែមិនត្រូវតែទទួលការប្រមាថទេត្រូវទទួលទោសទៀតផងអើបោកប្រាស់រឿងមិនទទួលទោសណាប៉ុន្តែពើវាពាក់ព័ន្ធនឹងខ្ញុំថាអ្វីមិនវត្តបធរណាបងប្អូនខ្ញុំសូមចូលរួមត្រេកអរជាមួយបងប្អូននៅប្រទេសកម្ពុជាមួយចំនួនជាពិសេសអ្នកនៅតំបន់អង្គរដែលបានធ្វើពិធីបួងសួងបច្ចន្ទរៈហើយអ្នកតាដើម្បីសុំទឹកភ្លៀងណាកម្មវិធីទាំងអស់ហ្នឹងគួរតែសរសេរឲ្យបានច្បាស់លាស់ហើយរក្សាចូលទៅក្នុងសិភើវប្បធម៌និងអាចពង្រីកវាទៅជាណាមានពេលខ្លះចូលឆ្នាំកាជាន់មួយលានក៏បានដែរដោយតែខ្ញុំថានៅស្រុកបារាំងនេះនេះក្រុមខ្ញុំគឺមានពិធីបុណ្យភ្លើងវាពាក់ព័ន្ធជាមួយជំនឿ
chủng nưa chủng ngư bị đau cả thì bảo man rồi cho nằm bên bên bọn tao thì chụp ra nãy đưa thì dương chân cái trái khai với tao chỉ để ti vào bạch thoại chân nhông thả cần lấy na sẽ rộp sẽ cái đây mà quên cần lấy na đại mình chưa công trả mát cần lấy đá đại đại mình chưa mình công mình đấy trả mát bàn cần lấy thằng mình chưa công trả mát cứ bị thi từng lời na đại mình lại cả nặng bạch bạch thoại à đây giờ thoại là bao nhiêu hơi miếng chay tần á lọt ó mình xoay rộp thoại bây giờ mình bảo bạc dương chưa các bạn mình chưa các bạn đại ôi tiền là kịch phương bị thi xong tập liên cứ chay tần á lọt ó thì chưa mình chưa bỏ mặt ban cứ buộc bảo prạch mình trâm tay bỏ mặt đi trâu phải đăng tiền tổ tiền pre cho mình share video đi căn pre cho mình được tay tiếp hàng này hết tu được tu sơn đà ra sát khâu chân bạch cả phải học plus độ nát cùng nên anh em nhầm sông bom ôn chặt đi và nè ba đi để khơi tham ái những việc vừa bị thi ấy nên những chuỗi o khi tư protein là bắt tìm mũi rú rơ phát đẹp bê chó cầm bông tại chú anh ấy cứ chỉ mê riêng mối xâm rạp mê đặc nón để dô bái khả nông sọc kéo sọc màn chơi bố kéo sọ mò rộp hùng bắt này dây lạc hắn chỉ mối nâng nẹ kéo sài riêng đi lạc hắn kê này dây tay nẹ nâu lơ sẵn viên đi rồi tiêu bắt đá lạc kêu ớt này dây chỉ mối nẹ tô sả ná tam tu nụ tụ tì nẹ đáy mình lăng lơ sẵn viên công dọc lạc hắn tự đặt từ đi dây nè coi mơ mạch mơ tay nè cái nắp bắt lên tiến bắt miên để lưu xong viên tì công cho lạc thăng từ đi dây cho mươi cái nắp bắt lên tiến cứ cổ rút chăn tiết ra bóng nụ tướp trầm trầy mùi bóng tôi khi nhóm đi dây tì mùi nây trầm logic với chất cả hề nâng bêl nè đại lực cho tầm bông chút kế mình trâu từ rù rơ đô từ bốn tiết rứ có đô từ xô tiết đi rù vi ách bình đăng ai cho bọc à kia đua rù lúc ngọt chẳng ạc nìa kế chẳng xong tiết nếu bê nê để mình cho bọc bao khăn có kế trâu ạc xong tiết dần đại rứ có kế chẳng rù rơ tiết nếu bê nê để mình cho bọc bao khăn khi mình ai từ rù rơ về bản tì rút lại đua giật gót ngọp tầm ọc nì bởi mình ngọp có rộng buộc đại khi mình chấp đàm xong nâng rù rơ bất tế nơi bê ná đại vì ngọp vì ọc mến chú ọc mến rùng chuối ọc mến tập trung nâng đôi khi nơi bất tế chấp bọn nâng bất tế tao chấp bọn ai sang xong spiên rư có chua spiên thân ông lòng bê cầm bông tàn mến rùng chuối phải đây rư có chú nàm y bàn thế ở đây cho tay đồng bọn nâng về sức ngốc nế xinh xong mà ọt miên tsunami ọt miên cho chú ọt miên cho bao tước những ai chú rút rỡ sang sang bàn anh ấy khi nhầm pin này chẳng nếu nhầm pin này thiếp được khả năng để dụ bài bọn bọn được khả năng bởi tên Campuchia bà chạy bán sâu vì giá sai thân thả kín nếu dụ bài Campuchia cứ rong chú xuống chiến nế rộng bộ bất đạch ta rồi ngay cả nãy để mình tự score thay để vô bài được không có thể cầm chơi rồi chụp chuôi chụp cầm riêng cầm hai chụp khăn nọ chụp vây cái bài ông phun khơi nhé tít tóc bay cái bài tít tóc khăn nọ tít tóc lúc cho cổ tít tóc rụng liền đi chụp bắt cho bón cái nách bắt bài chăng được không có thể cầm một chía nữa bắt con ngọc thì cầm bông tài sắt nếu không chụp rồi bỏ bài ca đây cầm bông tài viên bóc mình trăm tài chú thì vì miên cho chú phòng vì miên tsunami phòng vì miên rung chui đầy phòng vì miên bạc bóng nặng sợ phòng chấm nó một lòng phê đấy để khi nhóm bị dây thẳng cái nặng bắt lên tiền khi nhóm bị dây bóng non lỏ các bạn bóng luôn á nè bóng non lỏ mới đây là o tầm ọc này mê đắc non cái nặng bắt lên tiền công bạc bóng chú chú rú rớ trong bật xá không dần cắt nẹ ná và mặt cá đi chung cùng bông tại bầu mọc đầu cứ dương trâu trát tầng ọc này sẵn mong xoay rộp đi tăng miên sẽ bắt tập hiếp tầng ọc này chung bắt đáy ca cùng bông mọc đầu dương tàu rú rơ trong bật xá đôi chì dương rơ phụ tía hắn á vì ọc châm đánh thế đôi đi khi nhông dây bánh bánh chân bà chung dương tàu rú rơ chù chù phụ tía
វាអាចបាក់ដួលស្លាប់របួសទាំងអស់គ្នាឥឡូវហ៊ានធ្វើណារបួសទាំងអស់គ្នារបួសផ្លូវចិត្តប្រេះឆាកាន់តែខ្លាំងជាងអ្វីៗទាំងអស់ប្រេះឆាមិនធ្លាប់មានក្នុងប្រវត្តិសាស្ត្រមនុស្សដែលធ្លាប់តែឆ្លោះគ្នាតិចតិចណេះនៅមើលមុខគ្នាតិចតិចទៅជាគុំគ្នាយូរយូរទៅលែងទៅជាគុំលែងទៅជាខឹងលែងទៅជាខੰគ្នាជាមួយពួកប្រជាបកខੰគ្នាឯងបើមិនជឿសូរណាសាមើលទៅខ្ញុំនិយាយបំរងល្អល្អណាដាងខៅព្រំដារាគុំរុះរើអំឡុងពេលខ្យល់ខ្ជុះរើផ្ទះវិញបើមិនស្លាប់ក៏របួសទាំងអស់គ្នាដែរយើងត្រូវក្រាបណាអញ្ចឹងមេដឹកនាំនយោបាយត្រូវមានគតិបណ្ឌិតមិនមែនមានអារម្មណ៍ជាការដឹកនាំទេមានគតិបណ្ឌិតជាការដឹកនាំត្រូវតម្កល់ផលប្រយោជន៍ជាតិទី1តម្កល់ផលប្រយោជន៍បុគ្គលតូចតាចបើតម្កល់ផលប្រយោជន៍បុគ្គលទី1គឺបុគ្គលនឹងខឹងយើងដុតកំទេចចោលអស់ដុតកំទេចចោលអស់ឥឡូវនេះណាខ្ញុំនៅតែនិយាយចឹងគឺចំហើយបងប្អូនបើមិនជឿសោមនាធ្វើមើលទៅនឹងមានការប្រេះឆារងរបួសផ្លូវចិត្តបែកបាក់គ្នាខ្ទេចហើយលទ្ធផលបានទៅហ៊ុនសែនទាំងអស់ខ្ញុំប្រាប់ទៅបានទៅហ៊ុនសែនទាំងអស់កុំប៉ះពាល់កុំរុះរើអ្នកណានៅតាណាឲ្យនៅតាណឹងរហូតទាល់បាត់អាណត្តិទេដំណាក់កាលនេះគឺដំណាក់កាលស្រឡាញ់គ្នាឲ្យតម្លៃគ្នាអាណិតគ្នាសុខា KH ណា3ឈរសុភ័ក្រពេលណាដែលយើងផ្ដោតសេចក្តីស្រឡាញ់ផ្ដោតតម្លៃទៅឲ្យអ្នកមនុស្សកូនចៅរបស់យើងណាគេនឹងត្រឡប់នៅសេចក្តីគោរពយើងវិញហើយបើកាលណាយើងជាមេយើងទៅចំណែងជាមួយក្រុមប្រឹក្សាយើងទៅចកឹះយើងទៅឈៀលទៅដើររុករៀនណាយើងទទួលបានការមើលងាយខ្វះការគោរពពីកូនចៅយើងហើយជាមេដឹកនាំត្រូវតែផ្ដោតនៅអ្វីដែលអ្នកធម្មតាមិនអាចផ្ដល់បានធ្វើរឿងអ្វីដែលអ្នកធម្មតាពិបាកធ្វើពុំបញ្ញាវតនាផាត់មុនភាពអានេះណាកុំប្រប៉ុណ្ណឹងបានហើយហ៊ុនសែនពុះជ្រៀកប្រប៉ុណ្ណឹងជួយទុកគ្នាទៅបានហើយកុំទៅពុះជ្រៀកគ្នាឯងទៀតអ្នកណានៅត្រង់ណានៅត្រង់ហ្នឹងចាប់ពីថ្ងៃនេះតទៅគំបង្កើតឲ្យមានការខំកំហឹងឈឺចាប់ដាក់គ្នាអីប្រយ័ត្នហ៊ុនសែនអង្គុយផ្ទះដៃគាត់លែងខ្វល់គាត់ទុកឲ្យខំគ្នាហើយមនុស្សបាក់ជំនឿគំឆ្លុះគ្នាបង្អួតគេអីអាណាឆ្លុះគ្នាលាក់ឲ្យចិត្តទៅហើយគំបង្ហាញអាបង្ហាញនឹងអីសេរីភាពជាដឹងហើយអាយើងដកដាក់ហ្នឹងណាហើយបង្ហាញអួតហ្នឹងមែនទេគេឃើញវារញ៉េរញ៉ៃមួយបងប្អូននិយាយទៅណាអសុកលើសុវណ្ណរិទ្ធខ្ញុំទោះបីជាមនុស្សជាច្រើននិយាយថាហ៊ុនសែនគឺជាជនផ្ដាច់ការសាហាវព្រៃផ្សៃយងក្នុងអត្តធម៌មេតាអានឹងខ្ញុំឯកភាពប៉ុន្តែខ្ញុំក៏ចូលចិត្តនិយាយការពិតហើយមិនខ្លាចនឹងនិយាយការពិតមែនទេហើយមិននិយាយតម្រូវដើម្បីទៅតាមអារម្មណ៍អ្នកណាទៅអារម្មណ៍អ្នកនឹងទៅខឹងណាម្នាក់ទៅជេរបចោលតែប៉ុន្តែនឹងក៏មានចំណុចមួយដែលយើងរៀនសូត្រយើងនិយាយពីចំណុចដែលយើងរៀនសូត្រពីអ្នកនោះនាំឲ្យមនុស្សរតីទៀតក្តៅក្រហាយអរិយសូនណាបងប្អូនហ៊ុនសែនមានចំណុចខ្លះគាត់មានគតិបណ្ឌិតដែលអ្នកនយោបាយនៅក្នុងស្រុកបច្ចុប្បន្នណាអត់អាចធៀបឬក៏ជាដៃគូរបស់ហ៊ុនសែនបានសំពៅជុំការកំពុងធំគតិបណ្ឌិតមានន័យថាម៉េចមានន័យថាគំនិតដែលមានភាពណាវៃឆ្លាតគំនិតដែលដោះស្រាយបញ្ហាមួយដោយសន្តិវិធីមានពេលខ្លះហ៊ុនសែនគាត់មានអានោះបងប្អូនដឹងរឿងអីទេ
ខ្ញុំនិយាយរឿងពីរទេចុះរឿងប៉ុលពតនិងរឿងរដ្ឋប្រហាររឿងហ៊ុនសែនរំលាយអង្គការចាត់តាំងខ្មែរក្រហមណាគឺគាត់មានគោលនយោបាយមួយគឺអត់អោនណាបងប្អូននៅបច្ចុប្បន្នណាមានន័យថាពួកខ្មែរក្រហមមិនឃាតកោអ្នកណាមិនដឹងពិភពលោកឥឡូវពិភពលោកអ្នកណាមិនដឹងថាពួកខ្មែរក្រហមគឺជាពួកឃាតកោប្រល័យពូជសាសន៍ហើយពួកនឹងជេរហ៊ុនសែនអាយ៉ងយួនអាហ៊ុនសែនសត្រូវស៊ីសាច់គាត់ឈាមស៊ូពូជប៉ុន្តែនៅពេលណាដែលស្ថានភាពនយោបាយតម្រូវឲ្យវារំលាយអង្គការចាត់តាំងខ្មែរក្រហមគឺត្រូវមានគោលនយោបាយដូចដែលហ៊ុនសែនគាត់ធ្វើណាអ្នកណានៅតណានៅតណាបងប្អូនមានឃើញទេយុទ្ធសាស្ត្រឈ្នះឈ្នះរបស់ហ៊ុនសែនគឺមាន3គោលជាគោលក្រៅពី defeat គឺទី1អ្នកណានៅតណានៅតណាមានន័យថាពីមុនអ៊ីឈៀនណេះកាន់បៃលិនពេលដែលសមារណកម្មចូលជាមួយរដ្ឋាភិបាលអ៊ីឈៀននៅតែកាន់កាប់បៃលិនដដែលពីមុនអ៊ីឈៀនមានទ្រព្យសម្បត្តិប្រមាណ10លានពេលដែលអ៊ីឈៀនចូលមករដ្ឋាភិបាលអ៊ីឈៀននៅតែ10លានដដែលណានេះអត់មានទទួលរងនៅការរឹបអូសទ្រព្យសម្បត្តិអត់យកមកកាត់ទោសទេទី3គឺរក្សាសន្តិសុខសុវត្ថិភាពអ្នកណាដែលសមារណកម្មជាមួយរដ្ឋអ្នកខ្លះមិនត្រឹមតែរក្សាតំណែងទេតម្លើងបុណ្យស័ក្តិទៅទៀតសវណ្ណីដួងពីព្រោះនៅពេលដែលយើងចង់កម្ចាត់សត្រូវដោយយើងប្រើអំពើកំទេចមនុស្សគេមិនសុខចិត្តឲ្យយើងកម្ចាត់ទេគេនឹងនៅរក្សាការតស៊ូទោះជាយើងខ្លាំងជាងគេក៏ដោយក៏យើងខាតយើងត្រូវចំណាយពេលយ៉ាងហោច10ឆ្នាំ5ឆ្នាំ5ឆ្នាំ10ឆ្នាំយើងត្រូវខាតលុយខាតជីវិតកងទ័ពខាតសេដ្ឋកិច្ចទម្រាំតែឈ្នះចង្កើលោមែន10ឆ្នាំវាឡើង20ឆ្នាំទៅមិនអាហ្នឹងណាទោះបីយើងមានកម្លាំងខ្លាំងក៏ដោយអាហ្នឹងជាគតិបណ្ឌិតណាបងប្អូនគតិបណ្ឌិតណាបងអញ្ចឹងដូចគ្នាបើកណែយើងធ្វើឲ្យគេភ័យខ្លាចដូចហ៊ុនសែនបច្ចុប្បន្ននេះហ៊ុនសែនបច្ចុប្បន្នក៏ធ្វើគណៈបកប្រចាំភ័យខ្លាចក៏អាចមិនគេក៏ខុសវិញបច្ចុប្បន្នណាអ្នកណាដែលធ្វើឲ្យគុំបង្គំគាត់អ្នកណាដែលប្រៃខ្លួនជាសំស៊ីគឺរួចខ្លួនអ្នកណាអត់គឺអត់អានឹងប្រៀបបីដូចជាគាត់ចូលក្នុងប្រជុំក្បាលខុសពីប៉ុលពតហើយនេះហេតុអីបានជាហ៊ុនសែនប្រើប្រាស់យុទ្ធសាស្ត្រហ្នឹងខុសវិញអានឹងគាត់ល្ងងវិញតើណាមានពេលខ្លះគាត់មានគតិបណ្ឌិតមានពេលខ្លះគាត់ល្ងងគាត់ល្ងងរឿងអីទេបងប្អូនយើងអាចប្រើពូថៅអាចប្រើពូថៅទៅពុះអស់ប៉ុន្តែมันអាចប្រើពូថៅទៅពុះផ្លែនេះប្រែมันអាចប្រើពូថៅទៅពុះណែទៅពេញបៃជូបានទេទៅពេញបៃជូវាតូចពេកនេះបើកណែយើងប្រើពូថៅទៅពុះអស់យើងជឿបរោះខ្លាំងបើកណែយើងប្រើពូថៅទៅពុះទៅពេញបៃជូយើងជឿមនុស្សឈួតសំរាំងស៊ីមិនមែនជាប្រឡាយពូសាសមិនមែនជាមនុស្សដែលសម្លាប់មួនមួយមិនដែលកាត់ឈើមួយដើមជាមនុស្សនៅក្នុងកៅភ្នែកដែលមនុស្សមើលទៅវាអត់មានអីវាអត់មែនជាបាត់ដៃប្រឡាក់ឈាមមិនមែនជាមនុស្សអាក្រក់ទោះបីជាគាត់បានសម្ដីគាត់និយាយយ៉ាងណាប៉ុន្តែបើនិយាយអំពីសកម្មភាពរបស់គាត់សំរាំងស៊ីមិនដែលសម្លាប់រីខ្មែរមួយផងបើយើងទៅធ្វើបាបសំរាំងស៊ីបាបប្រជាជនគេខ្លាចយើងមែនប៉ុន្តែមហាជនគេដាក់បន្ទុកថាយើងអាក្រក់ហ្មងយើងនឹងវាអាក្រក់ហ្មងសូវុនសូតែមានខ្លាចទេខ្លះខ្លាចនេះសំស៊ីក៏និយាយខ្លួនគាត់ទេណាមិនមែនខ្ញុំថាទេមានពេលខ្លះយ៉ាត់ចូលតាក់សំរងស៊ីអាហ្នឹងខ្ញុំមិនដឹងដែរសំស៊ីគេថាហ៊ុនសែនចូលតាក់គាត់ហើយមានពេលខ្លះអាចដែរបងណាអាចដែរអត់ដូចសំរងស៊ីក្បត់ជាតិហ្នឹងចាប់ហើយបងនិយាយនឹងសំស៊ីក្បត់ជាតិហ្នឹងគេសោកអាយ៉ាស់ងងប់ហ្នឹងគាត់តែគេមិនហ៊ានថាហ៊ុនសែននេះដូចប៉ុលពតទេប៉ុលពតថាអីនៅបបោឆ្អែតមនុស្សវាទៅឆ្អែតហើយណាហ៊ានប្រឆាំងជាមួយប៉ុលពតអានេះស៊ូអានឹងខ្ញុំនិយាយរឿងមួយតែខ្ញុំនិយាយអំពីចំណុច3ទៅចុះចំណុចទី1ខ្ញុំនិយាយរឿងខ្មែរក្រហមឃើញទេដើម្បីរក្សាស្ថិរភាពការបង្រួបបង្រួមជាតិបញ្ចប់សង្គ្រាមផ្ទៃក្នុងប្រទេសមួយទាំងមូលតើតែយើងគោរពអ្នកណានៅតណានៅតណឹងអ្នកណាមានអីមាននឹងសិនទៅចាំរៀបរយរឹងដៃរឹងជើងចាំជួសជុលវាឃើញហ៊ុនសែនគាត់ជួសជុលហ៎ឃើញឥឡូវគាត់ជួសជុលហ៎តា
ពេលប៉ុលពតសមារណកម្មភ្លាមភ្លាមក៏អត់មានជួសជុលណាទេគឺត្រូវគ្រប់គ្រងសភាពការឲ្យនឹងសិនឲ្យខ្ចូលស្ងប់សិនខ្ជុះសិនចាំលៀបថ្នាំពណ៌ចាំដូរតសចាំដូរក្បឿងឬក៏ដូរស្បូវហ៊ុនសែនក៏មានគតិបណ្ឌិតណាដែលអ្នកនយោបាយមួយចំនួនអត់អាចប្រៀបនឹងហ៊ុនសែនបានទេទី2និយាយរឿងរដ្ឋប្រហាររដ្ឋប្រហារបងប្អូននៅខ្ញុំកាលនោះខ្ញុំនៅនៃកំពង់ស្ពឺទេខ្ញុំនៅក្នុងប្រទេសទានទេខ្ញុំអត់មានតំណែងក្រុមភ្នំពេញឯការរដ្ឋប្រហារនោះខ្ញុំមកដល់ក្រុមភ្នំពេញគឺឆ្នាំ2000ហើយ2000គត់មែនទេណាបងប្អូនកាលរដ្ឋប្រហារផ្ដួលរំលំស្ដេចក្រុមព្រះនាយករដ្ឋមន្ត្រីទី1ហ៊ុនសែនគាត់ថ្លែងនៅក្នុងរដ្ឋសភាថាម៉េចទេសំបីតែអង្គហួតគាត់បច្ចុប្បច្ចុប្បន្នបានដែរហ៊ុនសែនគាត់ថាខ្ញុំអត់មានបានធ្វើរដ្ឋប្រហារទេរដ្ឋប្រហារមានន័យថាផ្ដួលរំលំតឡាក់បដូរទាំងស្រុងដូចខ្ញុំនិយាយប្រឆាំងជាមួយហ៊ុនសែនដែលគាត់ចោទថានៃកម្មសខាឬក៏គណៈបកប្រចាំធ្វើបដិវត្តពណ៌បដិវត្តមានន័យថាបដូរទាំងស្រុងឧទាហរណ៍ថាដូចលន់នល់ធ្វើបដិវត្តសេនុត្រូវប៉ុលពតធ្វើបដិវត្តលន់នល់ត្រូវហ៊ុនសែនធ្វើបដិវត្តប៉ុលពតត្រូវប៉ុន្តែការផ្លាស់ប្ដូរមិនមែនបដិវត្តបដូររំលំទេបើការផ្លាស់ប្ដូរជាបដិវត្តបដូររំលំចឹងមានន័យថាគណៈបកប្រជាជនបច្ចុប្បន្ននឹងតូនតូនបដូររំលំអើអស់ពោះបដូរពីកូនមកឲ្យពីឪមកកូនហ៊ុនសែនគាត់និយាយគាត់និយាយគ្រប់សន្ទរកថាហើយនិយាយនៅក្នុងសភាទៀតអ្នកណាអន្តរជាតិណាដែលថាគណៈបកប្រជាជនរដ្ឋប្រហារហេតុអីបានថាគណៈបកជនអត់ធ្វើរដ្ឋប្រហារពីព្រោះបើធ្វើរដ្ឋប្រហារគឺវាត្រូវកលាប់ចាក់ទៅតាមអំណាចដូចលន់នល់ទៅសេអនុរូបពីពពលពតមនុស្សនៅអញ្ចឹងឥឡូវយើងមើលគណៈបកប្រជាជនមានតរដ្ឋហើយណានេះតំណែងនាយករដ្ឋមន្ត្រីទី1មកពីគណៈបកហ្វុនសិនប៉ាក់នៅតែហ្វុនសិនប៉ាក់ដដែលតើគ្រាន់តែស្ដេចក្រុងព្រះរត់មករាំងហើយគឺអង្គហួតអ្នកណានៅតែណានៅតែនឹងទាំងអស់តំណែងរដ្ឋមន្ត្រីណានៅក្រសួងណាគឺនៅក្រសួងនឹងទាំងអស់អានឹងគតិបណ្ឌិតតែបងប្អូនហ៊ុនសែនគាត់សំនឹងឈ្នះគណៈបព្វសុភិចដោយសារតែគាត់ឆ្លាតជាងយើងត្រូវទទួលស្គាល់ទៅណាអានឹងដែលខ្ញុំថាកតិបណ្ឌិតគឺជាវិធីគ្រប់គ្រងសភាពការឲ្យនឹងសិនចាំពេលបោះឆ្នោតហើយចាំច្បាមយកទាំងស្រុងលាញឯងវិញអញ្ចឹងនៅពេលដែលស្ថានភាពរង្គោះរង្គើខ្លួនឯងអត់ទាន់ទទួលខ្ជុះបានណាគឺសក្តិភាពទី1ទី1គឺគ្រប់គ្រងសភាពការឲ្យបានកងទ័ពនៅក្នុងសមរភូមិបើកាលណាវាយអត់រួចទេណាគឺគេចាប់ផ្ដើមដកថយមកគ្រប់គ្រងកម្លាំងឃើញទេនឹងរក្សាទីតាំងភូមិសាស្ត្រកន្លែងណាដែលរក្សាបានកន្លែងណារក្សាមិនបានគេបោះចោលគេបោះចោលឲ្យចាំរៀបកម្លាំងមកវាយយកវិញដល់យុទ្ធសាស្ត្រណាមួយបងប្អូនណាអាកន្លែងនេះខ្ញុំនិយាយវិទ្យាសាស្ត្រខ្ញុំនិយាយវិទ្យាសាស្ត្របងប្អូនអ្នកកណ្ដឹងមែនហ៊ុនសែនគាត់ថាគាត់មានព្រោះរំលំទេអ្នកណានៅតាណានៅតាណឹងតាគាត់រដ្ឋមន្ត្រីទី1មកពីគណៈបក្សហ៊ុនពេជ្រហ៊ុនពេជ្រតាតើស្អីនេះអង្គហួតអរត់នេះច្បាយខេតកំពង់ស្ពឺមកពីហ៊ុនពេជ្រនៅហ៊ុនពេជ្រតាច្បាយខេតនៅទាំងអស់អត់មានអីទេនៅទាំងអស់នេះប៉ុន្តែពេលដែលហ៊ុនសែនផ្ដួលរំលំហ្នឹងណាអាមានទាំងអស់ហ្នឹងគឺរក្សាមិនមែនហ៊ុនសែនចង់ទុកទេគឺរក្សាសភាពការឲ្យវាស្ងប់ស្ងាត់រៀបចំការបោះឆ្នោតឆ្នាំ93យកទាំងអស់បន្តួយគ្រប់គ្រងយកសេដ្ឋកិច្ចគ្រប់គ្រងយកតបគ្រប់គ្រងយកកោជោបកាន់កាប់លេងម្ដងមិនតិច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 អញ្ចឹងណាបងប្អូនក្នុងអំឡុងពេលសភាពការវឹកវរក៏អត់ដែរមួយទៀតនៅក្នុងក្រុងភ្នំពេញក្រោយបោះឆ្នោតឆ្នាំ2013គណៈបកកម្លាំងជាតិខ្លាំងណាស់បងប្អូនគណៈបកកម្លាំងជាតិខ្លាំងណាស់ហ៊ុនសែនលេងងាប់ខ្លួនឯងហ៊ុនសែនលេងងាប់ខ្លួនឯងអញ្ចឹងត្រូវទាញសភាពការឲ្យវាស្ងប់ស្ងាត់ហើយពេលដែលវារបាត់របាយគ្រប់គ្រងកម្លាំងកាន់កាប់សភាពការបានទាំងស្រុងហើយណាគឺចាប់ផ្ដើមធ្វើតេសតេសសភាពការពេលអាតេសសភាពការនឹងមើលទៅចលោទៅឃើញថាអូអត់អីទេអាចសម្លាប់បានសម្លាប់សម្រាប់អានេះគឺជាមេរៀននយោបាយគតិបណ្ឌិតណាដែលយើងមានពេលខ្លះយើងរៀនពីចំណុចល្អល្អបងប្អូនមិនមែនជាតែធ្វើនយោបាយទៅអ្នកខ្លះ
ចេះតែចង់នៃផ្លាស់ប្ដូរហ៊ុនសែនចេះតែចង់ធ្វើឲ្យសម្បើមជាងហ៊ុនសែនប៉ុន្តែកំណត់ហ្នឹងវាមិនដល់ហ៊ុនសែនបើសូនតារាអាចជាដៃគូហ៊ុនសែនព្រោះហ៊ុនសែនដើរលើបានដៃសូនតារាប៉ុន្តែមេដឹកនាំគណៈបកនយោបាយក្នុងស្រុកខ្ញុំអត់និយាយដាក់ទៅសេរីឥឡូវខ្ញុំនិយាយក្នុងស្រុកក្នុងសេរីនេះណាជាពិសេសគណៈបកប្រឆាំងមួយចំនួនណាមកកំណត់យុទ្ធសាស្ត្របញ្ញាប្រាជ្ញាមិនទាំងដល់ហ៊ុនសែនផងតែចុកចូលជាមួយហ៊ុនសែនទាំងអស់ត្បងទៅនាំតែទៅឲ្យក្មេងក្មេងអ្នកដែលគេឆ្លាតឆ្លាតអ្នកដែលគេមានតម្រេះនឹងគេទៅតតាំងវិញបើយើងគិតមិនដល់ហ្នឹងតែខ្ញុំចង់និយាយត្រឡប់មកវិញណាត្រឡប់ទៅវិញយើងអាចរៀនពីហ៊ុនសែនបានដូចជាហ៊ុនសែនរំលីអង្គការចាត់តាំងខ្មែរក្រហមធ្វើឲ្យប្រទេសអត់មានរង្គោះរង្គើបបើណាហ៊ុនសែនអាចគប់ផ្ដួលហ៊ុនសិនប៉ិចដេញស្ដេចក្រមព្រះចេញហើយរៀបចំលំនឹងរដ្ឋាភិបាលចម្រុះឡើងវិញដល់អត់មានរង្គោះរង្គើក្រោយមកទៀតពេលដែលគាត់មានស្ងប់ខ្យល់ស្ងប់ខ្ជុះហើយមកគាត់បេះម្ដងមួយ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 ទាល់តែហ៊ុនសិនប៉ិចរលាយបាត់លែងមានកម្លាំងតដៃលើកដៃថ្វាយបង្គំហ៊ុនសែនចុះចូលទាំងអស់ចុះចូលទាំងអស់ដូចគ្នានៅក្នុងស្ថានភាពកំពុងតែវឹកវរបច្ចុប្បន្នណាអ្វីដែលគណៈបកប្រឆាំងក្នុងស្រុកត្រូវធ្វើមានតែពីរទេបច្ចុប្បន្នបើធ្វើខុសពីសូត្រាខ្ញុំមិនថាម៉េចទេប៉ះខ្ញុំថាតែឯងខ្ញុំអត់អត់ខ្ញុំដកលោកប្រធានសំស៊ីឲ្យកម្មសិក្សាចេញអាហ្នឹងគឺឲ្យកំពូលអ្នកនយោបាយខ្ញុំអត់និយាយអត់គាត់នៅក្រៅប្រទេសកម្មសិក្សាក្នុងគុកទី1 2រឿងអីដែលអ្នកនយោបាយមេដឹកនាំនយោបាយគណៈបកប្រឆាំងក្នុងស្រុកត្រូវធ្វើមានតែ2ទេហើយធ្វើតាមសនរៈអត់មានខុសសោះមានរហូតតែខ្លាចញាក់សាច់អ្វី2ហ្នឹងទី1កុំទៅប៉ះពាល់ក្រុមប្រឹក្សាភ្លើងទៀនធ្វើដូចហ៊ុនសែនធ្វើដាក់ខ្មែរក្រហមធ្វើដូចហ៊ុនសែនធ្វើដាក់ពីរគាត់ផ្ដួលពួកសុនបាច់ដើម្បីគ្រប់គ្រងសភាពការអ្នកណានៅតណាឲ្យនៅតណឹងសិនទៅឲ្យវាចប់អាណត្តិទៅរឿងនឹងវាហួសហើយមែននេះធ្វើជាមេដឹកនាំត្រូវរៀនគ្រប់គ្រងសភាពការបង្ក្រាបសភាពការបើមេដឹកនាំមិនអាចគ្រប់គ្រងសភាពការនឹងមិនអាចបង្ក្រាបសភាពការបានទេមកធ្វើកូនសិស្សសូនតារាខ្ញុំនឹងយកផងខ្ញុំប្រាប់ទៀតទៅនេះមានដឹកនាំបើមិនអាចគ្រប់គ្រងសភាពការបានបើមិនអាចបង្ក្រាបសភាពការបានគឺទៅបច្ឆេះសភាពការឲ្យវាកាន់តែខ្ចាត់ខ្ចាយកុំថាឡើយឲ្យខ្ញុំទៅដើរតាមមកធ្វើកូនសិស្សខ្ញុំមិនទៅយកផងខ្ញុំប្រាប់ទៀតទៅទី1គឺរក្សាសភាពការនៅដដែលស៊ូឲ្យហ៊ុនសែនរករឿងយើងមានតម្លៃប្រជាជនគ្រប់គ្រងប្រសើរជាងយើងរករឿងគ្នាយើងឧទាហរណ៍ថាសឹកចិត្តឲ្យហ៊ុនសែនខំញាក់ឲ្យដកវិញឧទាហរណ៍ថាហ៊ុនសែនទៅញាក់ស្ដេចក្រុងព្រះឲ្យដកសំតាក់ស៊ីអានោះគឺសំស៊ីខ្លាំងទេសឹកចិត្តអាការដកក្រុងព្រឹក្សាឃុំសង្កាត់នឹងចេញពីហ៊ុនសែនវិញចេញពីគណៈបកប្រជាជនវិញកុំឲ្យចេញពីគ្នាយើងអាតាក់អាតុញគ្នាយើងគឺត្រូវតែការពារគ្នាយើងឲ្យបានទោះបីជាកលៈទេសៈនេះណាទោះជាដល់នោះបោះឆ្នោតដល់គណៈបកប្រជាជនក៏ដោយខ្ញុំហ៊ានថាចេះតបងសគុណថាវរីធីរីអ៊ុំអ៊ីសែនសរកស្មីសេងទី2ត្រូវដឹកគិតស្វែងរកការឯកភាពនិងការបង្រួបបង្រួមអត់មានអីក្រៅពី2ហ្នឹងទេអ្នកណាធ្វើខុសពី2ហ្នឹងមកឲ្យលេងជាមួយខ្ញុំមកមែនទេទី1គឺរក្សាភាពស្ងប់ស្ងាត់កុំប៉ះពាល់ដល់ណាទាំងអស់បដ ாய் តាមកម្មរហូតទោះចប់អាណត្តិទៅព្រោះអាហ្នឹងលែងធ្វើនិយាយអីបានទេទៅទី2អង្គុយស្វែងរកភាពសម្របសម្រួលនយោបាយអ្នកប្រជាធិបតេយ្យអង្គុយឲ្យតែមានគោលដៅឲ្យតែមានក្តីសបិនចង់ផ្សះផ្សាគ្នាណាឆ្លោះគ្នានឹងគុំតបាក់ទេប៉ុន្តែបើយើងមានអាកំណុំនៅក្នុងខ្លួនហើយមិនបាច់និយាយទេវាកាន់តែញេតទេបងប្អូនណាបើយើងមានអាចចំណុចរួមណាអាចចំណុចរួមអញ្ចឹងបើនិយាយតាមនៅធរណីមានគណិតវិទ្យាយើងមានចំណុចរួមតាំងតិចក៏ដោយតាំងតិចណាតាំងតិចប៉ុន្តែអាតិចនឹងដើរឆ្ងាយទៅវាទៅជួបគ្នាមកឲ្យតែមានងាកចូលគ្នាបន្តិចឲ្យតែយើងមានចិត្តងាកចូលគ្នាបន្តិចតាំងតិចប្រប៉ុនសរសៃសក់ប៉ុន្តែដល់ងាកបន្តិចតិចយូរទៅវាមិនជួបគ្នាដូចគ្នាបើយើងមានចិត្តចាក់ពីគ្នាបន្តិចណាចាក់តែប៉ុនសរសៃសក់យូរទៅវាឆ្ងាយទៅឆ្ងាយទៅវាហែកទេវិញវាហែកទេអានឹងធរណីមានអ្នកណារិនធរណីមានក្នុងលំហព្រះរាជាសុខសាន្ត
បើកណាវាមានអាលំអៀងចូលគ្នាបន្តិចយូរឲ្យតែបន្តិចដល់យូរទៅវាជួបគ្នានៅមុខគាត់វាយូរតែអញ្ចឹងយើងត្រូវបង្កើតអាចិតលំអាចិតរួមគ្នាអាចិតរួមចូលគ្នាណាប៉ុន្តែបើយើងមានចិត្តងាកពីគ្នាខំគ្នាតែមិនទីទេយូរទៅឆ្ងាយទៅហ្នឹងឆ្ងាយទៅហែកខ្ទេចមានតែពីរគាត់រក្សាគ្រប់គ្រងសភាពការកុំឲ្យមានភាពចលាចលនៅក្នុងក្រុមប្រឹក្សាកុំខ្វល់រឿងកត់អីអ្នកណាជាប់បោះឲ្យអ្នកណាអីកលៈកតសាសនេះកលៈតិសាសនេះគឺការពីក្រុមប្រឹក្សាឃុំសង្កាត់ដែលប្រជាជនបោះឆ្នោតឲ្យបានល្អជាងចង់បានកៅអីក្រុមប្រឹក្សារាជធានីខេត្តអនុជាមូលដ្ឋានអនុជាមូលដ្ឋានទូអ្នកណាបោះឲ្យគណៈឥឡូវវាលែងទៅហើយមិនមែនទៅខំទៅដោះដូរនឹងខ្លាចតែនឹងបោះឲ្យអ្នកនេះបោះឲ្យអ្នកនោះទេមិនមែនទេសុយសែនអញ្ចឹងណាជ្រូរ៉ែងចំណុចនេះដែលខ្ញុំចង់និយាយពីកតិបណ្ឌិតនយោបាយមានពេលខ្លះរៀនពីហ៊ុនសែនគាត់ធ្វើត្រូវមកហ៊ុនសែនមានកលិចគាត់ធ្វើកតិអានេះជាកតិបណ្ឌិតដែលមនុស្សអ្នកនយោបាយធម្មតារោនឹកមិនឃើញមិនអាចធ្វើដូចគាត់បានទេសួរតើលោកនិយាយអញ្ចឹងទទួលស្គាល់កាប់ទទួលស្គាល់កាប់ប៉ិមែនទេរំលីអង្គការចាត់តាំងខ្មែរក្រហមអានេះគេទៅទទួលស្គាល់មែនទេអូនៃវាយកំតិចគណៈបកហ៊ុនសិបិចមួយទាំងមូលឥឡូវបើយើងចង់ដាក់ដូរអ្នកណារឹងដៃរឹងជើងពេលដែលយើងមានកម្លាំងមានគ្រប់គ្រាន់ធំធេងហើយណាបានយើងដឹងយើងមានធនធានបរិបូរណ៍យើងអាចដោះដូរជួសជុលផ្ទះដែលលែងមានផ្ជួសណាពេលនោះណាបងប្អូនយើងចង់ដោះដូរដកអ្នកណាដែលបំរើឲ្យប៉ះដតីបានឥឡូវនេះគឺសភាពការផ្ជួសអញ្ចឹងទេបានខ្ញុំថាជាមេរៀនសម្រាប់មេដឹកនាំគណៈបកប្រឆាំងនេះមេដឹកនាំគណៈបកប្រឆាំងសម្រាប់ខ្ញុំខ្ញុំនិយាយលេងតិចបែងសកលនេះវូរ៉ាវត្តខ្ញុំនិយាយលេងគេថាខ្ញុំនឹងអួតអះថាទៅថាទៅចុះខ្ញុំដកលោកប្រធានសំរិទ្ធស៊ីខ្ញុំដកលោកប្រធានកម្មសិក្សាចិនព្រោះហ្នឹងខ្ញុំលេងនិយាយឲ្យកំពូលហើយនេះដឹងជាអ្នកនយោបាយឈ្នះហ៊ុនសែនណាខ្ញុំហើយខ្ញុំក៏ដកហ៊ុនសែនចេញដែរមនុស្សដែលមានកម្រិតនយោបាយខ្លាំងណាស់បងប្អូនហ៊ុនសែនសំរិទ្ធស៊ីកម្មសិក្សាខ្ញុំទទួលស្គាល់នេះដែលមានកម្រិតនយោបាយជាកម្រិតយុទ្ធសាស្ត្រឥឡូវខ្ញុំដក3អ្នកហ្នឹងចេញខ្ញុំនិយាយដោយស្មោះត្រង់ថ្ងៃនេះអួតតិចអួតមានតែអត់អឺសូមរកអត់ណាថ្ងៃនេះសូមធ្វើអន់តិចព្រោះអួតមានតែអន់ណាមនុស្ស2អ្នកក្រៅពីមនុស្ស2អ្នកហ្នឹងណាខ្ញុំបបាក់រោអ្នកណាដែលសំនឹងឲ្យខ្ញុំជជែករឿងនយោបាយជាមួយបងខ្ញុំអត់និយាយជាមួយវារាក់ពេកវារាក់បើគណៈបកនឹងមានមនុស្ស2អ្នកហ្នឹងជាមេដឹកនាំអានឹងខ្ញុំទៅចូលរួមប៉ុន្តែបើអត់មានទេអានឹងខ្ញុំជាចាំមើលមើលទេខ្ញុំគាត់ជាមើលមើលទេបើថាតាហោះនិយាយស្មោះត្រង់ទៅចុះដូចជាមេដឹកនាំភ្លើងទៀនមេដឹកនាំឆន្ទៈបច្ចុប្បន្នណាអូយអើកម្លាំងជាតិថ្មីអានឹងខ្ញុំនៅអង្កេតមើលនេះច្រឡំតែសូនតារាទៅសុំតំណែងឯងថាអត់អលីញហើយមិនជាដៃគូខ្ញុំទេខ្ញុំនិយាយចេះទៅខ្ញុំមើលទៅអត់ណាបងណាកម្រិតនយោបាយកម្រិតយុទ្ធសាស្ត្រផ្នែកគំនិតណាអត់សមនឹងខ្ញុំទៅជជែកជាមួយផងបងមនុស្ស2នាក់មួសកួរអេងចៃអៀងខ្ញុំទទួលស្គាល់បើសម្រាប់សូនតារាមិនចឹងខ្ញុំទៅអាមេរិកខ្ញុំគ្រប់ជជែកមនុស្សដែលខ្ញុំទៅជែកទៅខ្ញុំដឹងជំរឿនខ្ញុំដឹងជំរឿនអ្នកណាដែលជាជំរឿនអ្នកនយោបាយជំរឿនអ្នកណាដែលជាជំរឿនអ្នកដឹកនាំមកខ្ញុំនិយាយត្រង់ទេណាអានេះចិត្តខ្ញុំទេមកពីខ្ញុំមិនដែលជួបបងប្អូនគ្រប់គ្នាខ្ញុំទ្របជួបទៅអាមេរិកហ្នឹងបើដឹងបើខ្ញុំកណបកណាដែលមានអេនចៃអៀងឬមួសុខោអានេះខ្ញុំចូលហើយខ្ញុំដកហ៊ុនសែនមែនទេសំរាមស៊ីនិងកឹមសិក្ខាចិនបើដឹងក្រៅពីហ្នឹងខ្ញុំសម្លឹងមើលទៅដូចមនុស្សគាត់តែមានអត្តមគតិឯងបងណាមានអត្តមគតិចង់មានការផ្លាស់ប្ដូរប៉ុន្តែកម្រិតយុទ្ធសាស្ត្រកម្រិតនយោបាយស៊ីជម្រៅដែលអាចឲ្យសូនតារាទៅលោកមាត់ទៅជែកជាមួយអត់មានណាសំនឹងឲ្យសូនតារាទៅជែកជាមួយសោះអានេះខ្ញុំនិយាយមែនតើណាឲ្យខ្ញុំនិយាយចឹងឈឺចាប់ឲ្យឈឺចាប់ទៅមែនទេមើលការពិតក៏ពិតមួយណាបងប្អូនមានបងប្អូនមានស្គាល់ខុងមិញទេក្នុងរឿងសាមកុកណានៅក្នុងរឿងសាមកុកខុងមិញណាបងប្អូនជូកលៀនណាពេលដែលឆាវត្រួតត្រានគរឲ្យមកចំហៀងប្រទេសមនុស្ស
អ្នកប្រាជ្ញអ្នកចេះដឹងទៅចុកចូលដើម្បីសុំដំណៃសុំបុណ្យស័ក្តិខំមិញក៏អត់មានទៅចូលជាមួយអាណាទេគាត់តែដឹកក្នុងព្រៃតែដំណាក់ព្រោះមនុស្សទាំងអស់ហ្នឹងមិនស័ក្តិសមឲ្យគាត់ទៅបម្រើមិនស័ក្តិសមឲ្យគាត់ទៅនិយាយជាមួយទោះជាសម្បើមរហូតដល់ឆៅឆៅរហូតដល់យានសាវកាន់ត្រួតត្រាស្ដាច់ក៏ដោយខំមិញក៏មើលទៅវាមនុស្សទាំងអស់ហ្នឹងវាមិនសមឲ្យគាត់ទៅចលក់មាត់មានតែលាវបៃឯងសមសូនរ៉ាដូចនេះបងប្អូនសូនរ៉ាតិចច្រឡំតែអេសូនរ៉ាឯងតិចគេចាំអត់អមានអលីងបងប្អូនអត់អលីងខ្ញុំមើលទៅមេដឹកនាំមួយចំនួនក៏លោកខ្ញុំស្គាល់មិនច្បាស់ហើយទេណាខ្ញុំមើលទៅយុទ្ធសាស្ត្របច្ចុប្បន្នណាគ្មាននរណាសមឲ្យខ្ញុំចលក់មាត់ជាមួយទេអត់មានទេតែខ្ញុំនិយាយទៅបើនេះបច្ចុប្បន្នមនុស្ស2នាក់ដែលខ្ញុំសរសើរទី1នេះមូសកួរអេងចៃយៀងនេះក្រៅពីនឹងដូចអត់មានអ្នកណាមានកម្រិតនយោបាយទៅឲ្យសូនតារាទៅនិយាយជាមួយអស់អាលីងហ្មងសេកសំពៅដើរបើនេះបើនៅគណៈបកកម្លាំងជាតិខ្ញុំសម្លឹងសម្លឹងមើលបើនេះបើតែបើនិយាយកម្រិតឲ្យស្មើជាមួយមូសកួរឬក៏អេងចៃយៀងហ្មងដូចអត់តន់ទេអានឹងខ្ញុំនិយាយត្រង់អញ្ចឹងណាអញ្ចឹងបានសូនរ៉ាអត់ទេខ្ញុំថាឲ្យរបស់ខ្ញុំថាទាំងអស់ប៉ុន្តែបងប្អូនណាខ្ញុំឲ្យបងប្អូនយើងងាកទៅមើលសម្ដេចអគ្គមហាសេនាបតីនាយកហ៊ុនសែនវិញបាទនេះមានមេរៀនជាច្រើនយុទ្ធសាស្ត្រនយោបាយជាច្រើនចិត្តសាស្ត្រនយោបាយជាច្រើនដែលយើងរៀនសូត្រពីគាត់មនុស្សណាដែលចង់កំហឹងជាមួយហ៊ុនសែនខុសទាំងអស់ត្រូវរៀនពីហ៊ុនសែនដូចខ្ញុំនិយាយរឿងគាត់រំលាយអង្គការចាត់តាំងថ្មីក្រហមគាត់ត្រួតត្រាគណៈបព្វជនសម្បិចបងប្អូនស្ថានភាពមេដឹកនាំប្រទេសមួយអ្នកដែលអាចគ្រប់គ្រងស្ថានភាពបានត្រួតត្រាស្ថានភាពបានអ្នកនឹងដឹកនាំប្រទេសហើយបើមិនអាចគ្រប់គ្រងស្ថានភាពបានត្រួតត្រាស្ថានភាពបានស្ថានភាពនឹងត្រួតត្រាយើងពេលណាដែលស្ថានភាពនឹងត្រួតត្រាយើងចលាចលនឹងកើតឡើងយើងរកដីយើងរកនេះជីកភ្នោដោយខ្លួនឯងមិនចាំបាច់អ្នកណាជីកជីកកាយហើយចូលដោយខ្លួនឯងតែម្ដងបងប្អូនស្ដាប់សាសូនសំដីសូនតារាយល់ណាបងប្អូនអាចវាតម្លៃថាមេដឹកនាំបពប្រឆាំងនៅក្នុងស្រុកបច្ចុប្បន្នអត់មានតាណាមានកម្រិតឲ្យសូនតារានិយាយមួយជាមួយបានទេព្រោះខ្ញុំមើលទៅវានៅអានណាវានៅអានពេកប្រិយជំនិត Share វីដេអូនេះទៅកាន់ប្រិយជំនិតដទៃទៀតទូរទស្សន៍សូនតារាស្រាក់ខោជន់បដិការផ្លាស់ប្ដូរផ្ដាត់ចំណិតអរិយតេះឌៀនបកគលគូតេះឌៀនឡើងឋានសួគ៌ដូចចាប់ដាក់អួតមានតែអត់ចាប់ថាខ្ញុំវាអត់អីខ្ញុំមានអីខ្ញុំអត់អីទាំងអស់បងប្អូនណាប៉ុន្តែដូចខំមិញតែនៅមើលរឿងសាមកុកណាខំមិញក៏អត់មានឃើញដាក់នឹងមានបុណ្យស័ក្តិមានទ្រព្យសម្បត្តិមានរំលាយខ្លាំងក៏អត់ទៅចូលទេព្រោះមិនមានអ្នកណាសមឲ្យគាត់ទៅនិយាយជាមួយប្រធានបទទី2នេះដារីកឹមសុទ្ធិខ្ញុំរំលឹកខ្លីប៉ុន្តែឈ្មោះបញ្ចាំងអំពីសច្ចភាពមួយយោងតាមឆន្ទៈនេះហ៊ុនសែនអង្វរសំរៀងស៊ីដោយឲ្យគាត់20លានដុល្លារដើម្បីឲ្យសំរងស៊ីឈប់ជួយប្រទេសជាតិមានន័យថាម៉េចន័យចំសំរងស៊ីដោយដែលគាត់និយាយសំបីស្រមោលក៏ហ៊ុនសែនខ្លាចដែរណាគឺជាបុរសទី1នៅក្នុងប្រទេសកម្ពុជាដែលជន់ផ្ដាច់ការខ្លាចបំផុតទី2សច្ចភាពប្រវត្តិសាស្ត្រនិងសច្ចភាពពិតប្រាកដបើសំរងស៊ីមានវត្តមានប្រកួតនៅក្នុងប្រទេសកម្ពុជាដោយការបោះឆ្នោតត្រឹមត្រូវបច្ចុប្បន្នហ៊ុនសែនចាញ់យល់ច្បាស់ការពិតគឺហ៊ុនសែនចាញ់អ្នកនេះបញ្ជាក់ថាហ៊ុនសែនចាញ់គឺហ៊ុនសែនត្រង់ណាបើហ៊ុនសែនមិនចាញ់ហ៊ុនសែនមិនរំលាយនិងមិនដេញសំរងស៊ីចេញពីប្រទេសកម្ពុជាទេមិនកំទេចសំរងស៊ីក្នុងភាពនេះតុលាការឬក៏ក្នុងភាពសង្គ្រាមទេហ៊ុនសែននឹងងាកវ៉ាន់ធីសា
មកប្រកួតជាមួយសមរង្ស៊ីដោយការបោះឆ្នោតហើយមិនមែនម្នាក់យកសង្គ្រាមយកកងប្រដាប់អាវុធកងកម្លាំងប្រដាប់អាវុធនិងយកតឡាការមកវាយសមរង្ស៊ីទេត្រូវយកប្រជាប្រិយភាពនៃការបោះឆ្នោតដោយប្រជាជនមកវាយសមរង្ស៊ីហ៊ុនសែនខ្លួនឯងបញ្ជាក់ថាគាត់ថ្វាយបង្គំសមរង្ស៊ីពួកគាត់មិនហ៊ានប្រកួតការបោះឆ្នោតជាក់ស្ដែងបច្ចុប្បន្នឥឡូវនេះទោះបីជាហ៊ុនសែនអួតអះអាងថាគាត់ដើរផ្លូវត្រូវរឿងប្រេចម៉េចហ្វូណនទោះជាគាត់គិតថាសមរង្ស៊ីដើរផ្លូវខុសប៉ុន្តែដើម្បីដឹងថាខុសត្រូវឲ្យតែសមរង្ស៊ីបានចូលទៅក្នុងស្រុកប្រកួតបោះឆ្នោតទៅក៏ហ៊ុនសែននៅតែចាញ់សមរង្ស៊ីដែរនិយាយឲ្យការពិតនិយាយការពិតគឺចាញ់បងប្អូនមានតែឃើញហ៊ុនសែនកំចាត់អ្នកដែលគាត់ចាញ់ហ៎អ្នកដែលគាត់ឈ្នះហ៎អត់ទេហេតុអីបានជាហ៊ុនសែនកំចាត់ណាមុនគេបំផុតនៅក្នុងប្រវត្តិសាស្ត្រគឺស្រេចក្រុមព្រះហេតុអីប្រវត្តិចាញ់ស្រេចក្រុមព្រះគាត់ចាញ់បោះឆ្នោតឆ្នាំ93មិនគាត់ចាញ់ស្រេចក្រុមព្រះនាយករដ្ឋមន្ត្រីទី1ហ៊ុនសែននាយករដ្ឋមន្ត្រីទី2ដល់តែពេលដល់អាណត្តិឆ្នាំ98បោះឆ្នោតទៀតចាញ់ស្រេចក្រុមព្រះទៀតព្រោះអីព្រោះបើសិនជាគាត់អត់ចាក់ស្រេចក្រុមព្រះឲ្យដកសំរងស៊ីចេញពីក្រសួងសេដ្ឋកិច្ចទេគាត់នៅនៃរក្សាប្រទេសនឹងតាមបែបប្រជាធិបតេយ្យបោះឆ្នោតទៅហ៊ុនសែននឹងសំរងស៊ីគាត់ទៅដឹកនាំក្រសួងសេដ្ឋកិច្ចក៏នោះល្អកងទ័ពនៃមន្ត្រីរាជការស្រឡាញ់គ្រប់គ្នាអានឹងមិនហ៊ុនសែនកាន់អាវីវហើយសំបីតែដកសំរងស៊ីនឹងចេញកណ្ដោលក៏នៅតែចាញ់ដែរអញ្ចឹងគាត់ត្រូវតែផ្ដួលរដ្ឋប្រហារបងណារដ្ឋប្រហារឆ្នាំ97ផ្ដួលស្រេចក្រុមព្រះមុនការបោះឆ្នោតចក្រយាសម្រាប់ធម្មជាតិដើម្បីគាត់គ្រប់គ្រងការឈ្នះអញ្ចឹងអ្នកដែលហ៊ុនសែនផ្ដួលគំនិតទី1នៅណាគឺក្រុមព្រះក្រោយមកទៀតសួរថាតើហ៊ុនសែនទៅផ្ដួលទៅនៃគំនិតស្រេចក្រុមព្រះនេះលែងហើយព្រោះស្រេចក្រុមព្រះមិនអាចឈ្នះគាត់ទេគាត់មិនត្រឹមតែមិនគំនិតទេគាត់យកស្រេចក្រុមព្រះទៅប្រើរហូតដល់ស្លាប់ទៅទៀតពេលដែលគាត់ផ្លំកៅអីសំឡេងមកគណៈបក្សសង្គ្រោះជាតិគាត់មិនយកកៅអីម្នាក់ Tiger Forest គាត់មិនយកកៅអីនឹងទៅចែកស្រេចក្រុមព្រះសឹមប្រហោះប្រហោះមួយចាប់តាំងពីគាត់កំទេចស្រេចក្រុមព្រះបាត់មកគាត់ត្រូវតែពឹងស្រេចក្រុមព្រះឲ្យជួយវិញហើយគាត់លែងកំទេចហើយមានន័យថាហ៊ុនសែនជាអ្នកសារធិបបញ្ជាក់ថាគាត់ចាញ់សំរាប់ស៊ីដោយសារតែគាត់កំទេចសំរាប់ស៊ីមិនមែនតាមផ្លូវរបស់ឆ្នោតឥឡូវខ្ញុំសួរថាតើហ៊ុនសែនកំទេចស្រេចក្រុមព្រះទេក្រោយមកអត់ទេមិនប្រកាសឈ្នះស្រេចក្រុមព្រះតើបច្ចុប្បន្នលើថាស្រេចក្រុមព្រះគាត់សោយទីវង្គត់បានហើយតើបច្ចុប្បន្នណាណាហ៊ុនសែនមានកំទេចដៃគូស្រេចក្រុមព្រះដែលធ្លាប់ជាអគ្គមេបញ្ជាការកងយោធពលខេមរៈគឺមិនញឹកបន្ឆៃទេហេតុអីបានជាបច្ចុប្បន្នហ៊ុនសែនមិនកំទេចញឹកបន្ឆៃកំទេចអីមិនញឹកបន្ឆៃចាញ់គាត់ហេតុអីបានជាហ៊ុនសែនបច្ចុប្បន្នមិនកំទេចគណៈបកណែណាដែលចាញ់គាត់ហ៊ុនសែនកំទេចតែគណៈបកណាដែលមានប្រជាប្រិយភាពដែលមិនមែនជារបស់គាត់គ្រប់គ្រងទេសំបីតែបកកម្លាំងជាតិយើងអាចដឹងហើយប្រជាជនដឹងថាអានឹងមិនមែនជាគណៈបកដែលចំណុយហ៊ុនសែនទេព្រោះហ៊ុនសែនចាប់សកម្មជនគណៈបកកម្លាំងជាតិដាក់គុកនិងហ៊ុនសែនតាមកំទេចគណៈបកកម្លាំងជាតិហ៊ុនសែនរៀបរៀងរងឈុនមិនឲ្យចូលទៅក្នុងរចនាសម្ព័ន្ធនៃថ្នាក់ដឹកនាំរបស់គណៈបកកម្លាំងជាតិអញ្ចឹងវាច្បាស់បងប្អូនវាច្បាស់ 100% ហើយហ៊ុនសែនហ្នឹងខ្លាចទាំងអស់បើដកចេញពីសំរងស៊ីមកមួយដំណាក់កាលទៀតហ៊ុនសែនមិនព្រមតែខ្លាចទៅសំរងស៊ីទេគឺគាត់ខ្លាចទាំងអ្នកដែលមានទឹកចិត្តស្រឡាញ់លទ្ធិប្រជាធិបតេយ្យពិតប្រាកដដែលមិនមែនជាគណៈបកក្រោមបញ្ជារបស់គាត់អានេះគឺជាយុទ្ធសាស្ត្រនយោបាយមួយអញ្ចឹងវាឆ្លងបញ្ជាក់ថាការដែលហ៊ុនសែនឲ្យសំរងស៊ី20លានមកយោងតាមឆ័មចន្ទីនិយាយនឹងគឺពិតហើយប៉ុន្តែបងប្អូនណាបងប្អូនមានតែចាំទ្រឹស្ដីសោមរានិយាយតាំងពីឆ្នាំ2015ខ្ញុំចាំបានណាក៏នៅសម្បីតាអេងចៃអៀងក៏យកទ្រឹស្ដីសោណារាទៅបង្ហោះគាត់សរសេរមកប៉ុន្តែអេងចៃអៀងគាត់មានវិជ្ជាជីវៈគាត់ដាក់ក្នុងវងកញ្ចក់ថាលោកសាស្ត្រាចារ្យសោណារាឬក៏ដាក់ថាសោណារាណែដាក់ថាសោណារាបងប្អូនខ្ញុំបើយកនៅក្នុងការផ្សាយផ្ទាល់របស់ខ្ញុំបើយកពីណាខ្ញុំដាក់វងកញ្ចក់ដាក់ណែនោះខ្ញុំអត់មានថារបស់ខ្ញុំទេណាខ្ញុំមានអារម្មណ៍ថាអៀនមកណាខ្ញុំអត់ថាខ្លួនឯងសម្បើមមានពេលថាទ្រឹស្ដីគេល្អខ្ញុំយកមកបងប្អូនមានឃើញក្នុងនេះទ្រឹស្ដីសម្បីអ្នកលេង Facebookធម្មតាមែនជាសាស្ត្រាចារ្យខ្ញុំយកមកដាក់ឈ្មោះគេហ្នឹងណាជាសជីវធម៌ហ្នឹងអ្នកណាចាំហ៊ុនសែនឈ្នះមនុស្ស4ប្រភេទអានេះរំលឹកអានឹងវិញមុននឹងយើងចូលទៅដល់របៀបរយៈចុងក្រោយសំណួរចម្លើយនឹងបញ្ហាផ្សេងផ្សេងរំមេតាអ៊ំមានអ្នកណាធ្លាប់ឮសូនតារានិយាយថាហ៊ុនសែនឈ្នះមនុស្ស4ប្រភេទទេ
បាទខ្ញុំថាអញ្ចឹងដើម្បីអីដើម្បីខ្ញុំចង់ដឹងបងប្អូនមើល view របស់ទូរស័ព្ទខ្ញុំតាំងពីថ្ងៃគេអុកឡុកមករហូតដល់ឥឡូវដែរណាស្រីពៅមើល view អត់ឃើញហើយខ្ញុំខ្លាចទាំង comment ខ្ញុំនិយាយទៅបានបងប្អូនតតាំងទៅដូចជានិយាយជាមួយបងប្អូនផងដូចជាបានអាន comment ផង Tiger Forest អីខ្លះ Tiger Forest គាត់បានឃើញទេធ្លាប់ហ៊ុនសែនជាមនុស្ស4ប្រភេទអីខ្លះបាទអ្នកណាដែលអាចសរសេរបានខ្លីៗហើយសម័យសេងណាអាសំណាងរឹកម៉ាអា 1.1 ហ៎មានបងប្អូនយើងគាត់សរសេរថា1អើប៉ណ្ណឹងណាអ៊ុំអូនអេអ៊ុំអូនត្រូវបាន2ហ្នឹងណាប៊ុនធឿនឡុងត្រូវបាន1អានេះហយម៉ាត់ត្រូវបាន1ហ៤ហ៊ុនសែនឈ្នះមនុស្ស4ប្រភេទខ្ញុំរំលឹកឡើងវិញបើខ្ញុំរំលឹកទៅណាមានន័យថាម៉េចមានន័យថាហ៊ុនសែនដើរលើបាត់ដៃសនតារាកំសាន្តស្រីខ្ញុំដឹងថាហ៊ុនសែនយ៉ាងម៉េចតែមកខ្ញុំនិយាយតែចេះខ្ញុំដកនៃលោកប្រធានសំស៊ីកំសិខានិងសម្ដេចតេជោគាត់កំពុងពេលខ្ញុំមិនអាចធៀបជាមួយគាត់បានទេប៉ន្តែខ្ញុំដកថាមានមនុស្ស2នាក់ឯងដែលពេលដែលខ្ញុំនិយាយទៅវាជាជំរឿននយោបាយដែលអាចពាក់មាត់គ្នាបានពាក់មាត់គ្នាក្រៅពីនឹងខ្ញុំដូចមិនខ្ញុំអត់ចលក់មាត់អុយផ្ទៃផ្ដាស់ណាអត់ចលក់មាត់រឿងនយោបាយផ្ទៃផ្ដាស់មើលរាក់រាក់ពេកបើខ្ញុំនិយាយទៅគាត់ណានឹងអ្នកនឹងមានគាត់ណាមានកំហឹងគាត់ណាមានទឹកចិត្តមុះមុតស្នេហាជាតិមានរំដំកតិប៉ុន្តែវាអត់មានកម្រិតនយោបាយអត់មានកម្រិតនយោបាយមិននេះដើមខាយអានឹងគឺខ្ញុំអត់និយាយជាមួយទេនិយាយលេងធម្មតាផ្សេងផ្សេងបើថានិយាយយុទ្ធសាស្ត្រគេនិយាយគេអត់យល់ទៅទៀតណាបងណានិយាយគេអត់យល់ហើយមែនទេដូចក្នុងព្រះពុទ្ធសាសនាគេថាយើងនិយាយទៅកាន់មនុស្សដែលគួរនិយាយកម្រិតរបស់យើងមែនទេយើងចេះតែនិយាយអារឿងទស្សនវិជ្ជាសាស្ត្រទៅកាន់ក្មេងឆ្នាំទី6យើងជាមនុស្សឈួតទេមែនទេបើនយោបាយសន្តិរាគឺវាចូលកម្រិតកំពូលហើយកំណត់នយោបាយនោះដើមខាវបាទអាអីគេឆ្លោកស្លាក់លោកស្រឡាញ់ផ្លិចហើយបាទទឹកចិត្តកូនប្រុសបាទណាណាអ៊ុំអូន Tiger Forest បាទ Tiger Forest គាត់សេអូបងបូលអូបាទ Tiger Forest អាន100ពិន្ទុហ៊ុនសែនឈ្នះមនុស្ស4ប្រភេទស្ដាប់ម្ដងទៀតណាទី1មនុស្សមានអាវុធមនុស្សមានអាវុធដែលខ្សោយជាងគាត់ពួកបងមានអាវុធដូចយួនដូចថៃអានឹងក៏អាចឈ្នះដែរនៅក្នុងប្រទេសកម្ពុជានរណាដែលចង់ឈ្នះហ៊ុនសែនដោយបង្កើតកម្លាំងតស៊ូប្រដាប់អាវុធហ៊ុនសែនអអហ៊ុនសែនក៏ដេកអមានជំងឺល្មមគាត់ជាព្រោះគាត់មានលក្ខសម្លាក់ដោយស្របច្បាប់គាត់កងទ័ពគាត់ច្រើនគាត់ចាស់គាត់សម្លាក់គាត់យកឱកាសមិនត្រឹមតែសម្លាក់ពួកនឹងចោលនេះគឺគាត់គំរាមធ្វើឲ្យមនុស្សខ្លាចគាត់ទៀតនេះទី1មនុស្សមានសពិវត្តដែលខ្សោយជាងគាត់ទី2មនុស្សលោភលន់រកសាច់ឈ្នះមនុស្សទី2លោភលន់គឺសំដៅទៅលើ2លោភលន់បំស័កនិងទ្រព្យសម្បត្តិមនុស្សដែលមានធៀបលោភលន់បំស័កនិងទ្រព្យសម្បត្តិទោះជាជេរហ៊ុនសែនដាក់នៅកម្ពុជាដេលីទោះជាជេរហ៊ុនសែនដាក់អាស៊ីសេរីទោះជាជេរហ៊ុនសែននឹងដាក់បាយអាយះអាយាយ៉ាងណាក៏ដោយឲ្យតែមានធៀបលោភលន់គឺទៅថ្វាយបង្គំហ៊ុនសែនធ្វើហ៊ុនសែនកាន់តែអស់ចាចំណេញទីពីតាចុំសម្បត្តិមានធម៌មេត្តាខ្ពស់អនុជាគាត់សមកគាត់អត់អោនឲ្យរឹតតែបាត់បុនទៅសម្បត្តិទៀតឃើញទេគឺអ្នកនោះណាឲ្យតែគប់លុយទៅហើយនឹងគប់បុនស័ករដ្ឋមន្ត្រីអមទីប្រឹក្សាក្រសួងអីទៅទិញក្បាលបានណាទី3គឺហ៊ុនសែនឈ្នះមនុស្សជាប់គុកអញ្ចឹងបានជាគាត់ចាក់ដើម្បីឈ្នះកម្មសខាទៅចាក់ដាក់គុកដូចសំរិទ្ធិឬចាក់គុកដែរអត់បានចូលស្រុកណាទី3គឺហ៊ុនសែនឈ្នះមនុស្សស្លាប់មនុស្សស្លាប់និងមនុស្សចាក់គុកអញ្ចឹងបានសន្តារានិយាយឲ្យមកដល់កន្លែងមនុស្សស្លាប់ហ្នឹងខ្ញុំតែងតែប្រាប់បងប្អូនឲ្យមើលមុខសន្តារាឲ្យច្បាស់នរណាបានឲ្យសម្ដេចទៅចូលស្លាប់ជាសត្រូវរបស់សន្តារាហេតុអីពីព្រោះខ្ញុំចង់ឲ្យហ៊ុនសែននៅរស់បើកភ្នែកមើលឃើញថាសន្តារាខ្លាំងប៉ុណ្ណាបើហ៊ុនសែនបើសម្ដេចស្លាប់បាក់ខ្ញុំឈប់ធ្វើនយោបាយប្រកាសបងប្អូនថ្ងៃនេះម៉ោងប៉ុណ្ណឹងបើសម្ដេចស្លាប់បាក់ខ្ញុំឈប់ធ្វើនយោបាយពីព្រោះព
េលដែលខ្ញុំខ្លាំងទៅដឹកនាំប្រទេសហ៊ុនសែនអត់ដឹងថាខ្ញុំខ្លាំងទេហ៊ុនសែននេះខ្ញុំចង់ឲ្យគាត់នៅរស់មើលឃើញថាតើអន្តរីកើតក្បែរអាចគោខ្លាំងជាងទីងគក់កើតក្នុងវាមានលិះប៉ុណ្ណាអញ្ចឹងបានជាខ្ញុំមួយថ្ងៃខ្ញុំបួងសួងថាសូមឲ្យសម្ដេចមានអាយុវែងចាំមើលថាតើសូនតារាខ្លាំងប៉ុណ្ណាអ្នកណាបានឲ្យសម្ដេចស្លាប់គឺជាសត្រូវរបស់សូនតារាព្រោះសូនតារាមានចរិតមួយខុសពីហ៊ុនសែនត្រង់ថាមិនចូលចិត្តឈ្នះខ្មោចនិងអ្នកជាប់គុកដោយសម្ដេចអគ្គមហាសេនាបតីជួនសែនប្រកបដោយគតិបណ្ឌិតរដងរំសាយថ្លាខ្ពស់ខ្ពស់ដូចជាមនុស្សដ៏ត្រជាក់សម្រាប់កូនចៅចៅទូតចៅរត់ចលិមជាទេវតាចាប់ជាតិមកឋានសក្តិទេវរិទ្ធសាច់ទេវតាឡើយអានេះខ្ញុំនិយាយច្បាស់ចេះអញ្ចឹងបងប្អូនណាមូលហេតុបានជាសំរងស៊ីខ្លាំងមូលសំរងស៊ីមិនស្ថិតទៅក្នុងអា4ចំណុចនឹងគាត់អត់មានប្រដាប់អាវុធទេតើគាត់មានលុបលុនទេផ្ទះរបស់គាត់ត្រូវបានគេរឹបអូសបងប្អូនណាទ្រព្យសម្បត្តិមិនមាននៅក្នុងចិត្តសំរងស៊ីទេសំរងស៊ីមាននៅក្នុងចិត្តគឺប្រទេសកម្ពុជានិងប្រជាជនកម្ពុជាទេសំរងស៊ីមិនហ៊ុនសែនឈ្នះមួយកម្រិតលើសំរងស៊ីតែមួយនេះគឺសំរងស៊ីជាប់គុកជាប់គុកមែនទេថាមិនអាចចូលទៅក្នុងស្រុកបានដូចកម្មសការចេះណាសំរងស៊ីបានស្លាប់សកម្មភាពនយោបាយនៅក្នុងប្រទេសអញ្ចឹងយើងត្រូវដឹងឲ្យចំណុចហ្នឹងដឹងឲ្យចំណុចថាហ៊ុនសែនឈ្នះមនុស្សបើនរណាក៏ដោយឲ្យតែមានភាពលោភលន់គឺហ៊ុនសែនពេញក្បាលបានទាំងអស់ខ្ញុំប្រាប់ទៅមនុស្សយើងបបាក់ទប់ទល់ជាមួយពីរហ្នឹងបងនេះមនុស្សតាច់ដែរអាចទប់ទល់ជាមួយនឹងអាបនសាក់ហើយនឹងលុយអូនណាអញ្ចឹងមកខ្ញុំឃើញអ្នកណាអួតតាម Facebook ឯនេះខ្ញុំសរសើរទេខ្ញុំមិនថាទេខ្ញុំជាបារម្ភថាចេញមកញយញយលបែងចិត្តតែអឺតអឺតហ្នឹងឧទាហរណ៍សានយកលុយ10លានគប់ក្បាលបែកព្រីបាត់ហើយបច្ចុប្បន្នណាបងប្អូនណាខ្ញុំចេះតែអញើតអញើមឃើញអ្នកណាដែលអួតរឿងជ័យហ៊ុនសែនហ្នឹងណាខ្ញុំថាទៅតែលឺហ្នឹងហ៎មិនអលឺមិនទេពួកមនុស្សលុយវាមិនទាន់ធ្លាក់ទេបងប្អូនណាបើកាលណាលុយគប់ក្បាលម៉ាំងព្រីហើយបើណាបានរដ្ឋមន្ត្រីឬក៏បានទីប្រឹក្សាហើយអាចគោលានកណ្ណាបងណាលីឲ្យបាយបាយហើយណាអញ្ចឹងហើយបានជាខ្ញុំនៅម្សិលមិញខ្ញុំរំលឹកតិចខ្ញុំគោរពអ្នកដែលលាឈប់នយោបាយខ្ញុំអត់ស្ដីបន្ទោសទេមែនទេអ្នកលាឈប់នយោបាយមានន័យថាមិនចុះចូលមិនចុះចាញ់គឺសុខចិត្តទៅតាមតកួនអំពីសិនសុខចិត្តទៅតាមស្បៃសុខចិត្តទៅរស់ស៊ីប្រហុកសុខចិត្តទៅបើកហាងកាហ្វេមិនខ្វល់រឿងនយោបាយពីព្រោះមិនបម្រើដល់ប្រទេសរបស់ខ្លួនណាអញ្ចឹងវាឆ្លុះបញ្ចាំងអំពីការពិតដែលឆំឆានីនិយាយថាហ៊ុនសែនផ្ដាល់លុយដើម្បីជួលឲ្យសមរង្ស៊ីឈប់ស្នេហាជាតិឈប់ជួយប្រទេសជាតិតែកន្លែងនេះណាគឺកាន់តែលើកតម្លៃសមរង្ស៊ីឲ្យហ៊ុនសែនកាន់តែធ្លាក់ចុះបើយោងតាមឆំឆានីអានឹងបានជាខ្ញុំនៅទៅរំលឹកបងប្អូនត្រូវចាំមកកន្លែងនេះចាំហ៊ុនសែនឈ្នះមនុស្ស4ប្រភេទហើយបងប្អូនពេលនេះឃើញតាណាចេញមកអង្គអត់ហេកេហ៊ុនសែនថាអញធ្លាប់នៅគណៈបព្វជិជននេះយើងបាច់ជេរគ្នានេះយើងអបអរសាទរពេលណាតែអ្នកណានៅខាងយើងបាញ់ឈ្មោះទៅជន់បដិការយើងអបអរសាទរតែក្នុងចិត្តកុំជឿកុំទាន់ជឿមិនខ្លាចតាដុល្លារគប់ក្បាលឯងមែនទេខ្លាចតាអាតាដុល្លារដាក់ក្បាលមកមកសុំទោសសម្ដេចខ្ញុំចាញ់បោកសំរេងស៊ីមានអ្នកខ្លះបើមិនចាញ់បោកសំរេងស៊ីអត់បានទៅដល់អាមេរិកទេមែនទេអត់បានចូលសញ្ជាតិអាមេរិកទេបើកុំចាញ់បោកសំរេងស៊ីធ្វើពលករនៅស្រុកខ្មែរមែនទេតរឹសអេតចៃនៅស្រុកខ្មែរធ្វើពលករនៅស្រុកថៃហ្នឹងណាអត់មានបាននៅអាមេរិកធ្វើប្រតាប្រាក់ខែរាប់ពាន់រាប់ម៉ឺនដុល្លារយកលុយទៅលេងស្រុកខ្មែរទៅដើមជូនបងប្អូនមើលឪពុកមើលម្ដាយដល់លេងទេណាមានអ្នកខ្លះណាចាញ់បោកសំរងស៊ីបើអ្នកឯងមិនចូលគណៈបកប្រឆាំងមិនមែនជាសកម្មជនឬក៏អ្នកគ្រប់គ្រងដល់សកម្មនៅក្នុងបណ្ដាញសង្គម Facebook ទេហ៊ុនសែនមិនមែនមើលមុខទេគេមុខងាប់អត់ហើយមែនទេអើហ៊ុនសែនគាត់មិនមែនទៅនេះទេនេះគណៈបកប្រជាជនយើងឃើញហើយមួយចំនួននឹងគ្នាខំជេរសំរងស៊ីដាច់បាយដាច់ទឹកហ្នឹងអើឡានជួនចិនតាពីដែលប្រពន្ធស្លាប់ទៅរត់តែមឈូសដាក់ប្រពន្ធអត់ទឹកបានផងនឹងចង់តែបោះចោលក្នុងក្នុងព្រៃស្អុយពេញភូមិហ្នឹងអញ្ចឹងអានេះគឺជាចំណុចសំខាន់សរុបសេចក្តីមកវិញនៅក្នុងប្រតិបត្តិទី2នេះរឿងហ៊ុនសែនចង់ឲ្យសំរងស៊ី20លានដុល្លារដើម្បីឲ្យសំរងស៊ីឈប់ជួយជាតិនេះខ្ញុំគ្រាន់តែរំលឹកទៅលើទ្រឹស្ដីសូនតារារកស្មីសេចន្ទនិសន្តនាតាំងពី2015
រហូតបងប្អូនពី2015បន្ទុលឥឡូវប្រហែល9ឆ្នាំនៅតែត្រូវអញ្ចឹងគឺហ៊ុនសែនឈ្នះមនុស្ស4ប្រភេទទី1មនុស្សមានសពីវត្តដែលខ្សោយជាងគាត់គាត់មានលេះកំចាត់សបាយណាស់ទី2មនុស្សលោភលន់លោភលន់គឺបនស័កនឹងទ្រព្យសម្បត្តិទោះជាប្រកាយយ៉ាងណាក៏ដោយហ៊ុនសែនយកតាដុល្លារគប់ក្បាលទៅបែកទូទឹកនេះទី3មនុស្សជាប់គុកទី4មនុស្សស្លាប់ហើយចំណុចទី4សម្រាប់សនតារាគឺចូលចិត្តឈ្នះតែមនុស្សរស់ទេហើយខ្ញុំចង់ឲ្យសម្ដេចនៅមានជីវិតសុខភាពល្អដើម្បីមើលឃើញថាតើសនតារាខ្លាំងប៉ុណ្ណាបើសម្ដេចស្លាប់បាត់ខ្ញុំឈប់ធ្វើនយោបាយពីព្រោះទោះជាខ្ញុំខ្លាំងក៏អត់មានន័យអីដែរហ៊ុនសែនមើលអត់ឃើញប្រិយជំនិត Share វីដេអូនេះទៅកាន់ប្រិយជំនិតដទៃទៀតប៉ែនស្រីមុំមុំទូរទស្សន៍សនតារាសម្ដែងមកស្រាប់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់គណិតយើងថ្ងៃនេះមានម៉ោងមកប៉ុណ្ណាចូលទៅដល់ពិធីប្រាក់ចុងក្រោយសំណួរចម្លើយនិងបញ្ហាផ្សេងផ្សេងថាតែអញ្ចឹងសំណួរចម្លើយបញ្ហាផ្សេងផ្សេងប៉ុន្តែដល់អត់មានសំណួរទៅខ្ញុំចង់ដែរបងណាបងប្អូនត្រូវគិតថាអង្គុយនិយាយមួយម៉ោងបងណាអីមួយម៉ោងកន្លះអង្គុយនិយាយមួយម៉ោងកន្លះណាមែនមែននិយាយមានអ្នកសម្របសម្រួលទេណាអ្នកណាធ្លាប់ធ្វើគ្រូយល់ហើយធ្វើគ្រូកុំថាឲ្យនិយាយមួយម៉ោងកន្លះនិយាយជាមួយសិស្សដូរចុះដូរឡើងហ្នឹងណានិយាយចប់ហត់ណាស់និយាយចប់រស់សម្រាកតិចដែរអើវើណាអានឹងលេងទៅមួយម៉ោងកន្លះកៅតាដរិចត្រង់ចេះបានគីគីងបានជាខ្ញុំមើលទៅឃើញថាដាក់ខៅបងប្អូនណាដែលអត់មានសំណួរទេខ្ញុំបញ្ចប់ណាបើមានកំណត់ឬក៏សំណួរអីតទៅទៀតហេងហាក់គ្រីសេងអានឹងយើងបន្តបាទអាលោកគ្រូកូនសិស្សអើកូនសិស្សលោកគ្រូចូលចិត្តផ្លែអលឹកខាងក្រៅខ្នងអើបាទច្រើនណាស់ផ្លែឈើបាទខ្ញុំសឹកតែផ្លែឈើទេនេះនោះនេះមានអលឹកមានចេកនេះអលឹកចេកមានទឹកខ្មុំនេះទឹកខ្មុំនេះតែប៉ុណ្្នឹងឯងហូបផ្លែឈើច្រើនណាបើយើងធ្វើម៉េចបើយើងមិនមែនជាអ្នកគិញគក់កើតក្នុងវិមានមាសគ្រីស្ទីណាឡាដល់តែពេលអញ្ចឹងទៅយើងអត់មានលុយទៅទិញ hamburger ទិញ pizza អីគេញ៉ាំគេទេនៅសុខបរាំងនេះមែននេះសំណាងកាណាដាដើររកប្រទេសឆ្អើអរគុណបងប្អូនយើងអ្នកប្រិយមិត្តទូរទស្សន៍សោនតារាមែននេះឲ្យតែគាត់ទៅស្រុកខ្មែរគាត់ត្រឡប់មកវិញនឹងគាត់ដឹងតែខ្ញុំចូលចិត្តមានបងប្អូនយើងនៅនោះគាត់លេងមកកេះមកមានត្រីឆ្អើមានជាហឺអានេះគេហៅចឹងហូបໄປមួយខែបងប្អូនណាមានជាហឺមានត្រីងៀតគាត់ហាលស្ងួតមកពួកប្រលិមថាគេហាមគាត់ណាខ្ញុំសូមអរគុណបងប្អូនយើងច្រើនហើយដែលមានដែលសម្ដានចិត្តល្អណាដែលគាត់ពីស្រុកខ្មែរមកមិនធម្មតាទេគេហាមគាត់ហើយបើសិនជាគយគេពិនិត្យឃើញស្រុកបរាំងគេបោះចោលរបស់គាត់ទៅថុយហ្នឹងណាដើម្បីគាត់យកអានឹងនៃផ្ញើមកលោកគ្រូណាគាត់ទៅថុយមានអ្នកផ្ញើស្អីពីបាត់ដបស្អីអានស្អុយដូចមានម្ទេសនៅកប់ដូចត្រីតែខ្ញុំហូបសាច់ត្រីសុទ្ធគាត់ដឹងគាត់ផ្ញើអាស្អីណែមហ្នឹងមិនមែនណែមទេអាស្អីមូមូណាសាច់ត្រីសុទ្ធតលីលែងហូបខ្ញុំហូបដឹងព្រាមណានេះមានបងប្អូនយើងគាត់ផ្ញើអានឹងមកគាត់ថាលោកគ្រូដាក់ក្នុងបរិយាណហោះបុកពោះតែពីឆែកមកមានអាណែមនឹងផងអាណែមសាច់ត្រីសុទ្ធណាខុសពីត្រីអត់ញ៉ាំញ៉ាំសាច់ត្រីសុទ្ធមានម្ទេសនៅក្នុងដាក់មួយបងណាដាក់មួយមកគឺទឹកចំនួនហ្មងមានទឹកចំនួនមានបងប្អូនខ្លះគាត់នៅគាត់ផ្ញើមកតាមថៃមានគេទៅលេងស្រុកថៃហ្នឹងទៅគាត់ចូលទៅស្រុកខ្មែរស្រុកគាត់ចូលស្រុកខ្មែរក៏ដឹងតើនឹងនៅស្រុកបរាំងអញ្ចឹងទៅគាត់មានម្អមមកណាម្អមខ្ញុំនេះម្អមនេះមិនមែនស្រុកបរាំងសុំទោះខ្ញុំយកមើលមួយសិនចេះអានេះបញ្ហាផ្សេងផ្សេងនេះបងប្អូនម្អមនេះមកពីស្រុកខ្មែរគេផ្ញើឲ្យខ្ញុំមកស្រុកខ្មែរតើថាដឹកបើកទៅឈ្ងុយមកនៅឈ្ងុយវាស្ងួតអានេះម្អមខ្ញុំចូលចិត្តពួកខ្ញុំកូនអ្នកស្រែយើងដែលចូលចិត្តញ៉ាំម្អមហើយម្អមនេះសុខរាំងរស់ណាបានបើសុខរាំងមានទេហ្នឹងមានដែរមានតែម្អមស្រស់សុខរាំងមានតែម្អមស្រស់គឺគេយកពីសុខថៃយកពីសុខយួនមកប៉ុន្តែអាម្អមស្រស់ហ្នឹងគេត្រូវដាក់ចូលទៅក្នុងប្រអប់អាហ្នឹងធម្មតាគេរក្សាបាញ់គីមីឲ្យដើម្បីអាហ្នឹងដូចផ្លែឈើស្រស់ចឹងតែកណាយើងបើកទៅបានវាក្រៀមមកកណាយើងបើកទេវាស្រស់រហូតប៉ុន្តែអត់ទេអានេះណាហ្នឹងហើយគេឲ្យមកមួយស្បោងធំខ្ញុំហូបបែបជាកន្លះឆ្នាំហើយស្លោមួយជួយទៅកន្លះឆ្នាំហើយបាទរកស្មីសេ
បានមិនទាន់អស់ហើយអានេះនៅសល់បាយស្លោបាយ4 5ដងទៀតបើញីទៅឈ្ងុយឆ្ងាញ់ណាចឹងបានបងប្អូននិយាយរឿងអាឡឹកនិយាយលីទៅអរគុណយើងធ្វើនេះការដឹងគុណគឺជាគុណធម៌ខ្ញុំសូមអរគុណបងប្អូនយើងនៅប្រទេសកម្ពុជាបាទមួយចំនួនដែលគាត់អ្នកស្រុកបារាំងនៅតែអ្នកស្រុកខ្មែរទេតែគាត់ផ្ញើតាមអ្នកស្រុកបារាំងមកគឺមានត្រីមាសនេះត្រីឆ្លូញមានជាហឺមានមកអមមានអីហ្នឹងមកកប៉ិកកប៉ុកមកឲ្យមកឡាំងហ្នឹងណាប្រថុយអាហ្នឹងណាគាត់សិតប្រថុយហើយអញ្ចឹងយើងអរគុណបាទនេះអរគុណយើងដឹងគុណគឺជាគុណធម៌ហើយអាហ្នឹងគឺហើយមួយទៀតបងប្អូនដូចជានៅបាត់ដំបងម្នាក់ដែលគាត់មិនបញ្ចេញឈ្មោះទេបាទនេះគាត់ផ្ញើអាស្អីហ្នឹងមកអស់ហើយអាហ្នឹងគេផ្ញើអាសាច់ត្រីបាទនេះដាក់មកទីលើកណ្ដាលហ្នឹងអាហ្នឹងជាណៃហ្នឹងជាស្អីទេអាហ្នឹងដាក់ដូចវិចស្លឹកឈើដូចវិចមលូអូអាហ្នឹងឆ្ងាញ់ណាស់អាហ្នឹងឆ្ងាញ់មែនតើបងណាបន្តែដាក់ទៅទឹកចំនួនហូរតាមភ្នែកហ្នឹងវាហិលបាទយើងបន្តទៀតសម្រាប់ចរិយាបាទសួរអីគេអាហ្នឹងណែសួរអាថាម៉េចបាទមើលដាច់ទៅសំណាងមកបាទ you eat a lot of fruits make you healthy បាទសុខភាពល្អខ្ញុំញ៉ាំពាកច្រើនផ្លែឈើទេបាទអាហារពេលព្រឹករបស់ខ្ញុំគឺចេកហើយនឹងកាហ្វេបាទបាទដាក់ខាវសំខេងព្រំសង្វាក់អាហ្នឹងហើយរត់នឹកវាមិនឃើញហ៎យើងវាអាហ្នឹងហើយសង្ខេងសង្វាក់ខ្ញុំមានបងប្អូនយើងមិនដឹងពីណាទេតែពីច្រើនអ្នកស្ងាត់សូន្យក្រាមដែរបង្ហាញមុខហ្នឹងគេមិនដែរទៅចង់តែអីលោកគ្រូឲ្យថតអីអត់ខ្ញុំរត់តែមុខមិនឃើញផងណាដឹងពីណាពីណីមកអាសង្វាក់ហ្នឹងដូចជាច្រើនដែរវាជាចិត្ត1គីឡូដែរបើនេះតែគាត់ដឹងខ្ញុំគាត់សួរតើលោកគ្រូញ៉ាំសាច់អីខ្ញុំថាអត់ទេខ្ញុំក្រៅពីត្រីខ្ញុំអត់ញ៉ាំទេអារបស់ហ្នឹងណាព្រោះត្រីវាធម្មជាតិនេះគាត់មកលោកហើយគាត់តែខ្ញុំបើកមកដូចមានកដាស់រុំដូចមលូរុំដាក់មកលេងមួយម៉ាត់ខ្ជាក់មកវិញបន្តហូបបិចម្ដងបន្តិចមានពេលខ្លះដោះប៉ុន្តែអាម៉ាទេឆ្នាំឆ្នៃណាអាម៉ាទេកប់នឹងឯងជន់តាបាទនិយាយរឿងរបស់ហូបឃ្លានទៀតហើយអើខ្ញុំនេះកំពុងត្រោះទឹកមាត់ហើយណាថាសួស្ដីចិន្តាខឹមបាទម៉ាន់គីគីងមួយថ្ងៃស្ដាប់ពីរដងបាទស្ដាប់ទូរទស្សន៍សូនារ៉ាគឺកើនបញ្ញាបាទអាមុខមិនមែនអាមុខទេបើគាត់និយាយមិញត្រូវឲ្យសង្វាក់បាទសង្វាក់ហ្នឹងហើយណែអានឹងគឺគេដាក់ម្ទេសកដាលបាទអារកសម័យសេងគឺដដែលទេបាទអញ្ចឹងគាត់មានសំណួរទេបងប្អូនសាមេធីឡាជក្នុងប្រទេសសន្តិភាពគេចូលចិត្តហាំប៊ឺហ្គឺណាមអីទេអានឹងគេថាយើងញ៉ាំមនុស្សចូលចិត្តរបស់អ្វីដែលអត់របស់អ្វីដែលអត់ទៅទីហោថានៅក្នុងស្រុកយើងយើងមានបបោហើយអ៊ីចឹងរបស់ដែលអត់ដូចជាភីសាដូចជាហាំប៊ឺហ្គឺដូចជាអី Starbucks អីចឹងទៅមនុស្សវាតែញ៉ាំបើដល់តែយើងឃ្លាតចាក់ស្រុកយើងមកដល់ស្រុកបារាំងអាហ្នឹងវាសាមញ្ញអានេះមហូបបារាំងណាណាដូចហាំប៊ឺហ្គឺអីហ្នឹងដូចចឹងទៅរបស់ដែលយើងឃ្លានយើងនឹកប្រទេសជាតិរបស់យើងគឺត្រីឆ្លូញត្រីងៀតចាហឺអីណាផងសង្វាក់អីហ្នឹងហើយមើលណាសង្វាក់អីហ្នឹងអាទាំងអស់ហ្នឹងហើយមកអមអីត្រីឆ្អើត្រីឆ្អើក្នុងទូហ្នឹងណាក្នុងទូខ្ញុំមកខាងលើសឹកតែត្រីឆ្អើឲ្យត្រីងៀតដល់អស់ហើយត្រីឆ្អើនៅសល់ប្រហែលថាជា2 3កន្ទុយដែរប៉ុណ្ណាហើយសឹកតែបងប្អូនយើងគាត់ផ្ញើមកទេបាទអញ្ចឹងប្រិយមិត្តមើលទៅដូចអត់មានអីទេហើយនៅសារតែពេលវេលាមានកំណត់ផងចិន្តាខ្ញុំសូមបញ្ចប់ការផ្សាយផ្ទាល់តែត្រឹមតែចប់អរគុណប្រិយមិត្តដែលបានតាមដានទស្សនាការផ្សាយផ្ទាល់នេះតាំងពីដើមរត់ចប់ Share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតសម្រាប់មកទូរទស្សន៍សូនតារាទៅដល់ទីណាការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីនោះការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីណាការយល់ដឹងទៅដល់ទីនោះការយល់ដឹងទៅដល់ទីណាហ៊ុនសែនចប់ទៅដល់ទីនោះស្ដាប់សូនតារាកើនបញ្ញាផ្លែស្ដាប់ហ៊ុនម៉ាណែតអត់ទឹកដងមែនទេស្ដាប់ហ៊ុនសែនកើតរោគចិត្តទូរទស្សន៍សូនតារាស្រាក់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់កំណត់យើងជួបគ្នាសាជាថ្មីម្ដងទៀតនៅថ្ងៃក្រោយតាមពេលវេលានិងម៉ោងដដែលសូមអរគុណសូមជម្រាបលារាត្រីសួស្តី